ในยีขนมสมัยเนื้อทงไงใส่ดอกโรยไข่กระดับชนะมะเมสับกระดาษสะปตสะกระไรปีปอนปรามรอยหาสับประบุนเตือนในทงไงตีปรามไข่ธนูชนะปีปอนดับปรามในเกฮาทานระบบอุบาสะลายห้องเชงนังอุบาสิกาจูงีจูงีมในภูมิตังกระสังคมตังกระสังสรกสันตุกแขกกมปงทมบานปรกเจียกรรมวิธีบนจำรางไปจนนังเจกินานุปเตียนได้ประดุจประดามลางดอยลูกตูดลอยนังเนสไรลายชายคนพร้อมตังโกนใจลูกวันสุจีตนังเนสไรงวนสิบนองพร้อมตังโกนใจลูกลายเวงชางนังเนสไรโฮโลไซสุพีพร้อมตังโกนใจลูกลายเวงอ่อเลยเวงพอนังเนสไรเชียงจันนีพร้อมแต่งบทลูกลายเวงลิมนังเนสไรลิมลิมตังพร้อมแต่งบทลูกลายเวงโจโจก็ลูกลายเวงโจนังเนสไรฮาวมวยอวังพร้อมแต่งบทลูกลายเวงยูลูกลายเวงยูนังเนสไรโฮสุพนสุพนพร้อมแต่งบทลูกเพียสุธีนังเนสไรลูฟาโมลาเพียพร้อมแต่งบทลูกโฮซิวตุนนังเนสไรตุยมุยงีพร้อมแต่งบทลูกตังสงจิวก็ลูกตังสงจิวนังเนสไรเพียลีนาพร้อมแต่งบทลูกเพียเทียรตนังเนสไรกอลกาลยานพร้อมแต่งบทลูกลำสำนางนังเนสไรตุยตีวีพร้อมแต่งบทบานปรรพเจียกรรมวิธีจำรานประจุนจูนจำปูลูกเนะเมียนกุลคืออุบาสกลายห้องเชงนังอุบาสิกาจูงีมนังมวยภายในเตี้ยเจียเกตเจียกัจเจกนานุปเตียนอุตุกสอลดอลปปการัยจุนได้ใจทานตะการลูกดตัยไฮกรรมวิธีบอนนี้บับประตูอย่างจราอันหายขนมตีนี้ก็ดอลปีลตรึงสำแดงประทอติสนาสังกีเยนียเกรปีปอยชาวิสัยเยนียเกรปีระเวียงมหาไทยอนุไทยตูลประบงกุมขยมกนาธมาเพียบขนมตีนี้มนนังสำแดงก็สมทวายในประโปประกินโปนังจูนในปุตตะเมงกุลโปแตงลายบุญประกาอายุวันนะสุขะปะเละจำราอันกาดเมียนดอลประดัจประกุลได้เมียนวัตตะเมียนขนมตีนี้นังการการจำรานเมียนดอลไอหยดดำลูกจำเตียวนะอกญาลูกปรบลูกใส่ลูกตาลูกยายเงียดโยมสาธุศพบรอกปรบใส่ตั้งอ้อยบานศพกาศพวิลีกมใบอักขานลอยนังสมาจีใส่ขันไตยภัยตูไกรโลนากาทลายสำแดงตือเมียนกาข้อแกมชกงมันปิรูปิสามันตรึกติดตามอาจีใส่ปฏิตักจัดก็ต่อเมตตาอนุครูดอลตูบังคุมขยมกนาธมาเพียบตั้งปีอ่องสมทวายประโปประกินโปนังจุนโปเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสมลึกหัตถะทั้ง2ประนมนมัสการกราบถวายบังคมประจุมไปในพระไตรรัตน์ได้เจรตนะดอดดองอดดำประสาปุงปูจิตีบำพอดนังโสมกราบไหวบังกุมประเมกุลขายกำปุงทมประอนุกุลสรกสันตกดาวิสิกได้กรุปดับปุงปูนังกราบไหวบังกุมประสองตรุประอังจำรานโปดเยียดโยมสาธุสับวรพระไตรตังอ้อนองอากาศนี้
ព្រះធម្មកថាដែលនឹងត្រូវសម្ដែងធម៌ទេសនាញាតិញោមឃើញស្រាប់ហើយពីរអង្គឯណោះបើពីរអង្គដូច្នេះមុននឹងសម្ដែងទៅតែមានការតាំងងារជាមុនសិនដើម្បីស្រួលក្នុងការសម្ដែងព្រះធម៌ហើយយើងយកលំនាំទៅតាមព្រះពុទ្ធពីបុរាណឬក៏ទៅតាមអ្នកប្រាជ្ញពីសម័យមុនមុនមកនឹងមិនមែនចេះតែសម្ដែងទៅតាមតែចិត្តយើងនឹកឃើញទេគឺវាមានបែបបទក្បួនច្បាប់ត្រឹមត្រូវអញ្ចឹងក្នុងពេលនេះខ្ញុំកូណាអាត្មាភាពដែលកំពុងមានថេរដីកាក៏សូមតំណែងតែងតាំងខ្លួនឯងដើរតួនាទីជាព្រះមហាថែទៅចុះញោមឯព្រះតេជប្រគុណដែលនៅខាងនោះតែងតាំងលោកឲ្យដើរតួនាទីជាព្រះអនុថែក៏ប៉ុន្តែមិនទាន់ដឹងថាលោកព្រមឬក៏មិនព្រមនៅឡើយទេហើយធម្មកថាដែលនឹងត្រូវមកចូលរួមក្នុងទីនេះមានដល់3ឯណោះញោមប៉ុន្តែឥឡូវឡើងលើអស់2ឯសគួរនៅខាងក្រោម1ទៀតឯណោះសគួរចាំមកតាំងពីទីក្រុងភ្នំពេញឯណោះហើយរយៈពេលនៃការធ្វើដំណើរនឹងឆ្ងាយផងហើយតាមផ្លូវគេធ្វើផ្លូវនឹងរៀងហុយបន្តិចញោមម្ចាស់បុណ្យគាត់ធ្វើដំណើរមកគាត់ដឹងដែរឥឡូវក្នុងទីនេះព្រះតេជប្រគុណដែលមានពភៈស្រស់ថ្លាតួនាទីដែលខ្ញុំបកករណាបានថ្លែងបែងចែកមកអំបញ្ញមិញហ្នឹងតើព្រះតេជប្រគុណព្រមឬក៏មិនព្រមព្រមមិនព្រមយ៉ាងណាក៏សូមអរតនីបញ្ចេញថេរដីកាខ្ញុំកណាប្រគុណម្ចាស់នឹងយាយតាបានដឹងផងមកមើលសូមអរតនីនមោតស្សភិក្ខុវរតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខុវរតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខុវរតោអរហតោសម្មាសម្ពុទ្ធស្សសូមនមស្សការថ្វាយបង្គំចំពោះគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបថ្លៃប៉ុណ្ណេះដើម្បីកើតការចម្រើនពរជ័យដល់ញោមញាតិជាម្ចាស់ទានប្រធានបុណ្យព្រមទាំងភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញមកក្នុងកម្មវិធីបុណ្យនេះឲ្យបានជួបសេចក្តីសុខសេចក្តីចម្រើនជោគជ័យកុំឲ្យមានឧបសគ្គគ្រោះថ្នាក់មោះមីភ័យអាសន្នអន់ក្រជំងឺឈឺអពាធបៀតបៀនឈឺលហិតលហៃឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងឈឺតសៃតសូងលងតកៀកបោសបំកំពកអលកកែវអលកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្គរបោវាសជិះចេញឲ្យឆ្ងាយជំងឺទាំងឡាយអលាក់ចេញចោលឲ្យអស់ពីខ្លួននៅបានអាយុសុទ្ធតែជាង100ទាំងអស់គ្នាហើយកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នាងាករេបែរមករកប្រគុណជាអង្គម្ចាស់ដែលបានរៀបចំជាតំណែងក្នុងការសម្ដែងព្រះធម៌ទេសនាយកលំនាំទៅតាមក្បួនដែលបុរាណាចារ្យរៀបចំចងក្រងទុកមកឲ្យនោះគឺត្រូវឲ្យមានអ្នកសួរឲ្យមានអ្នកឆ្លើយខ្ញុំប្រកករណាត្រូវគេចាត់ឲ្យធ្វើជាអ្នកឆ្លើយក៏ប៉ុន្តែចំណេះចេះចាំនឹងវាមិនទាន់ទូលំទូលាយសមជាអ្នកឆ្លើយបាននោះទេចេះក៏នៅតិចផ្លិចក៏នៅច្រើនវស្សាក៏ខ្ចីវ័យក៏ក្មេងសំឡេងក៏វាមិនទាន់ច្បាស់ល្អធរក៏មិនទាន់ចេះចាំល្អិតចិត្តក៏មិនចង់ឲ្យល្អៀងឃ្លៀងឃ្លាតចាក់ប្រពុតតដីកាចេះត្រង់ណានឹងថ្លានឹងថ្លែងសំដែងត្រង់នោះជួនកាលត្រូវចិត្តខាងប្រុសទៅទាស់ខុសខាងស្រីជួនត្រូវខាងយាយខុសខាងតាជួនផ្គប់ខាងអាចារ្យខុសខាងដូនជីផ្គប់ខាងនារីខុសខាងយុវជនផ្គប់ខាងអ្នកនិពន្ធខុសខាងអ្នកកាសែតផ្គប់អ្នកថតរូបខ្លាចខុសអ្នកថតវីដេអូផ្គប់អ្នកមេក្រូខ្លាចខុសអ្នកថងបាសជួនកាលពេញចិត្តឯខាងចាស់ចាស់ទៅក៏វើតោះចិត្តខាងក្មេងក្មេងដូច្នេះខ្ញុំបកករណាមិនអាចផ្គប់ចិត្តមនុស្សឲ្យត្រូវត្រង់ទាំងអស់នោះបានឡើយព្រះគុណហើយមានតែការសូមសំណូមពរអំពីព្រះគុណជាអង្គម្ចាស់ដោយមានលក្ខន្តិកៈ
ទី1សូមឲ្យប្រគុណជាអង្គម្ចាស់សួរចោះសួរមសរីឲ្យតកលែងណាខ្ញុំកណាចេះហើយបើកលែងណាខ្ញុំកណាមិនចេះកុំសួរហើយបើឆ្លើយទៅលើសូមជួយកាត់ច្រឹបចេញបើខ្វះនោះវិញជួយបំពេញឲ្យកំពង់ញាត់ឲ្យណែនកំបាច់កវាសគៀសមាត់ឲ្យស្មើដូចគេវល់អង្គដោជ្រក់នោះអីហើយបើសិនជាខ្ញុំបកករណាលើសលួសអីប្រដែកជាប្រគុណជួយតម្រែតម្រង់ឲ្យស្អាតឡើងវិញមួយទៀតបើខ្ញុំកណាឆ្លើយខុសសូមឲ្យប្រដែកជាប្រគុណជួយកែឲ្យត្រូវឡើងវិញមួយទៀតបើខ្ញុំកណាចេះចាំសុពេចសពិលឬក៏មិនចេះទេក៏ឆ្លើយដែរឆ្លើយដោយខ្លីថាអត់ចេះទេសូមវេប្រគិនប្រគុណម្ចាស់វិញទាំងអស់សំណូមពរចុងក្រោយបើខ្ញុំប្រកករណាមានចងល់អីនឹងសូមសួរប្រគុណជាអង្គម្ចាស់វិញបើប្រគុណជាអង្គម្ចាស់យល់ព្រមតាមសំណើសំណូមពរប៉ុណ្ណេះនឹងអាចថ្លាថ្លែងសម្ដែងជាមួយគ្នាបានប៉ុន្តែបើមិនយល់ព្រមតាមសំណើសំណូមពរប៉ុណ្ណេះទេអត់ប្រខិតអត់ប្រខំទេប្រគុណម្ចាស់អាចនិមន្តទៅវិញក៏បានដែរសូមនិមន្តជ្រាបសាធុជ្រាបហើយពីបែបមុំណាស់ញោមអាងបអងនៅខាងស្ដាំដៃសកួរហ្នឹងណាហើយអញ្ចឹងបអងខាងនេះចង់ទៅមុនក៏បានដែរអនុថែហើយធ្វើដំណើរឆ្ងាយណាស់ណាយើងធ្វើដំណើរមកទៅអស់គ្នាផុតត្រូវយ៉ាងណាយើងត្រូវចិត្តសម្រួលគ្នាក្រំតែសំណុំពរប៉ុណ្ណឹងມັນជាបញ្ហាប្រប៉ាទទួលប្រមាណទេខ្ញុំកណាទទួលបានកុំថាឡើយប៉ុណ្ណេះលើកនឹងទៀតក៏ព្រមដែរឲ្យតែអនុថែនឹងទទួលងារជាអ្នកឆ្លើយគ្មានបញ្ហាទេឥឡូវក្នុងទីនេះសធាទឹកចិត្តរបស់ញោមម្ចាស់ផ្ដើមទីនសម័យផ្ដើមប៉ុនដែលជាបុត្រធីតាបុត្រសាកូនបង្កើតចៅប្រុសចៅស្រីទាំងអស់រួមជាមួយញាតិញោមភូមិផងរបងជាមួយបានក៏ចូលរួមយ៉ាងកកកច្រើនណាន់តាន់តាប់អនុថែហើយទឹកមុខនឹងក៏ស្រស់បោះសម្លឹងមកខ្វាច់ទៅស្រស់ក្រោបទៅគ្នាទាំងអស់ព្រោះនឹកឃើញអនុថែតបដៃជគុណអង្គនឹងហើយឥឡូវបានជួបពភៈទៀតហើយណាញោមបងសូវបានជួបទេពភៈលោកនេះនោះបងងាយទេហើយប្រហែលដល់ញោមខ្លះមកពីស្រុកក្រៅនោះធ្លាប់តែឃើញតាមទីតាមកសែតាម YouTube អីនោះដល់តែជួបអនុថែផ្ទាល់នឹងលាន់មាត់ខ្លះជីមើលក្នុងទីលោកចាក់អីក៏ចាក់មិនដល់តែជួបផ្ទាល់ក្មេងសាច់ខ្ចីញិតអើយតែញាតិញោមឃើញទៅញាញ់មែនណាញោមណាបើហើយញោមញោមខ្លះទៀតទាំងក្មេងទាំងចាស់ចេះតែលន់មាត់អីមិនដែលបានជួបមុខឥឡូវថ្ងៃនេះបានជួបទាំងរស់តែម្ដងហើយនេះបើឥឡូវជួបទាំងរស់ទៀតហើយញោមហើយក្នុងថ្ងៃនេះអនុថែកូនប្រុសស្រីទាំងអស់មានធម៌កតញ្ញូកតវេទីរលឹកនឹកទៅដល់គុណគឺសេចក្តីល្អរបស់លោកអ្នកមានគុណគឺមេត្តាបៃតារបស់គាត់បានប្រົບជាកម្មវិធីបន់ចម្រើនបជនជួបលោកអ្នកមានគុណរបស់គាត់ហើយយើងដឹងហើយបន់គឺជាសភាវៈមួយយ៉ាងល្អលៀងជំរះនៅសន្តានចិត្តឲ្យស្អាតផូរផង់ប្រសជានៅគ្រឿងសៃមងហើយបន់នេះមានអានុភាពខ្លាំងក្លាអាចជួយលោកអ្នកមានគុណដែលមានជីវិតរស់នៅនឹងក៏បានពុទ្ធិដល់បពការីជនដែលចែកឋានលោកដតីក៏បានហើយចែកដល់ញាតិញោមពុទ្ធបរិស័ទដែលជួយមកចូលរួមនឹងក៏បានហើយទុកជាបញ្ញានិធិខ្លួនឯងទៅលោកខាងមុខទៀតក៏បានអញ្ចឹងប៉ុននេះមានអានុភាពច្រើនម្ចាស់ទានប្រធានប៉ុនបានធ្វើប៉ុនណងហើយតែជារបស់ទឹកគឺចម្រើនបជនជួយលោកអ្នកមានគុណគឺមេត្តាបៃតានិយាយដល់មេត្តាបៃតាឆ្ងល់អនុថែញាតិញោមខ្លះនឹងមានមេត្តាបៃតាដែរក៏ប៉ុន្តែអត់ទាន់ដឹងន័យសេចក្តីថាមេត្តាបៃតានឹងមានន័យសេចក្តីយ៉ាងណាទេឥឡូវជួបអនុថែដែលពូកែបកស្រាយនឹងឲ្យបកស្រាយបន្តិចមើលថាតើមេត្តាបៃតាប្រែថាម៉េចដែរអនុថែសូមរតនីប្រែមេត្តាប្រែថាម៉ែបៃតាប្រែថាឪសូមជ្រាបទី
មេត្តាប្រែធម្មែបៃតាប្រែថាអីបើប្រែអញ្ចឹងចង់សួរអនុថែចេះវិញចុះមេត្តាបៃតាហ្នឹងជាភាសាអ្វីអនុថែសម្រាប់មេត្តាភាសាបាលីបៃតាក៏បាលីដែរមេត្តាបៃតាជាភាសាបាលីសូមជ្រាបកណាចុះបើភាសាបាលីប្រែជាខ្មែរថាម៉េចខ្លះទៀតអនុថែក្រៅអំពីម៉ែនឹងឪសូមនិមន្តប្រែមេត្តាប្រែថាម្ដាយបៃតាប្រែថាពុកសូមជ្រាបមិនដូចជាមិនទាន់ត្រូវទេអនុថែបើយើងធ្លាប់ប្រែធ្លាប់ហៅមកអញ្ចឹងមែនណាហើយក៏ប៉ុន្តែភាសាបាលីហ្នឹងចង់ឲ្យអនុថែប្រែម្ដងទៀតឲ្យត្រឹមត្រូវមកមើលតើប្រែយ៉ាងម៉េចដើម្បីឲ្យត្រឹមត្រូវតាមភាសាបាលីថាមេត្តានិងបៃតាអនុថែសោមរតនីវាពេញទូទៅទាំងសកលលោកហើយពាក្យមេត្តាបៃតាហ្នឹងគិតមើលមែនតែនទៅសង្កថាពាក្យតែមួយហ្នឹងឯងពាក្យដែលវាកើតចេញមកពីបបោមាត់មេត្តានិងបៃតាកើតចេញមកពីបបោមាត់ដូចកូនក្មេងតូចវាកើតឡើងវាឃ្លានម៉ាំអញ្ចឹងណាហើយដល់ហើយអញ្ចឹងអាចេញពីបបោមាត់ហ្នឹងបឹកបឹកមឹកមឹកហ្នឹងវាចេញមកទៅជាម៉ែហើយយើងគិតមើលក្រន្តម៉ែម៉ាម៉ងហ្នឹងមេត្តាម៉ាដើម៉ាដាយតាដាលដាលហ្នឹងឯងមេត្តាម៉ាតាមេត្តាម៉ាតាម៉ាដើម៉ាដាយម៉ាម៉ែម៉ងម៉ាក់នៅតែមើមើមើមកចេញទៅពីបបោមាត់អដែលហើយដល់បីតាហ្នឹងប៉ាពែពុកប៉ាពែពុកពុកពិតាបិតានៅតែចេញពីបបោមាត់ពាក្យមេត្តានិងបៃតានេះទោះបីជនជាតិណាក៏សំខាន់ដែរមេត្តាមានន័យថាអ្នកបង្កើតបើក្នុងគម្ពីរមាំងកលដ្ឋទីបនីលោកថាមេត្តានាមៈជាអ្នកការអ្នកបង្កើតឈ្មោះថាមេត្តាបិតានាមៈជាអ្នកកោអ្នកឲ្យកំណើតឈ្មោះថាបៃតាគឺឪពុកហើយអ្នកដែលបង្កើតគឺម្ដាយមួយទៀតគេថាអ្នកដែលស្រឡាញ់រាប់អានចិញ្ចឹមកូនមេត្តាបៃតាបៃតាមកពីប៉ាធាតប៉ាហ្នឹងគេប្រែថាថែរក្សាការពារដូចប៉ាលៃតិតែងថែរក្សាតែងការពារបានយើងហៅដូចអាណាព្យាបាលហ្នឹងណាហើយអ្នកដែលថែរសាកូនបតតាំងបាតិរកតិតិជាបេតាអ្នកដែលថែរសាការពារកូនស្រឡាញ់កូនឈ្មោះថាបៃតាហាហើយមួយទៀតបើថាបេតធាតអ្នកដែលស្រឡាញ់អ្នកដែលរាប់អានរកទទួលទានចិញ្ចឹមកូនរួចឲ្យកំណើតកូនឯមេត្តានោះមានអ្នកធាតរិតុបច្ច័យមានអ្នកមេដានឹងមានអ្នកធាតរិតុបច្ច័យបតតាំងមាននេតិតិជាមេតាអ្នកដែលបង្កើតកូនថែរក្សាកូនចិញ្ចឹមកូនឲ្យកំណើតកូននឹងទាំងអស់នឹងហើយគេហៅថាមេដាមេដានឹងបីដាគឺអ្នកបង្កើតអ្នកឲ្យកំណើតអ្នកចិញ្ចឹមអ្នកបីបាច់អ្នកថែរក្សាណាប្រគុណជាអង្គម្ចាស់សូមជ្រាបសាធុកឡោសេជ្រាបហើយអនុថែហើយចុះមេត្តានិងបៃតានឹងតើមានប៉ុន្មានដែរអនុថែសោមរតនីមាន2នាក់មេត្តាម្នាក់បៃតាម្នាក់សូមជ្រាបហើយមេត្តាម្នាក់បៃតាម្នាក់ឥឡូវមេត្តានិងបៃតានឹងបងម្ចាស់ទានប្រធានប៉ុនមានតែ2នាក់ហ្នឹងឯងត្រូវហើយបានចង់មិនចង់ដឹងទៅមេត្តាម្នាក់បៃតាម្នាក់ឲ្យចង់ដឹងក្នុងពុទ្ធសាសនាដែលថាមេត្តាបៃតានឹងជាទូទៅមានប្រមាណដែរអនុថែសូមនិមន្តអ្នកដែលបកើតគេមានប្រមាណអ្នកគឺមេត្តាប៉ុណ្ណឹងហើយហើយអ្នកដែលឲ្យកំណើតគេមានប្រមាណអ្នកគឺមេត្តានឹងប៉ុណ្ណឹងដែរអញ្ចឹងលើពិភពលោកនឹងណានាក៏ដោយឲ្យតែបកើកូនបានតែនឹងម៉ែទាំងអស់តលទៅដើរសួរមានច្រើនប្រគុណម្ចាស់គាត់នៅខេត្តកំពង់ធំនឹងយីមកតសក់យីម៉ៅអីឲ្យតែណានាមានកូនសិតតែម៉ែសិតតែឪហើយប
ប៉ុន្តែមេត្តាបៃតាមានយ៉ាងច្រើនរាប់មិនអស់ក៏ប៉ុន្តែបើយើងរួមដោយខ្លីច្រើនតែមាន2មេត្តាបកើតហើយមេត្តាក្មេងបៃតាបកើតហើយបៃតាក្មេងអាហ្នឹងច្រើនមាន2ប៉ុន្តែនៅក្នុងសាសនាគេថាមាន3ទី1គឺចិត្តមេត្តាមានន័យថាម៉ែបកើតឪបកើតហើយទី2ម៉ែឪចិញ្ចឹមឬក៏ឪពុកចិញ្ចឹមមានន័យថាកូននឹងឯងមិនមែនគាត់អ្នកបង្កើតទេក៏ប៉ុន្តែគាត់សុំគេមកចិញ្ចឹមឬក៏រើសបានទៅយកមកចិញ្ចឹមស្រឡាញ់ដូចកូនខ្លួនឯងអាហ្នឹងគេហៅថាម៉ែចិញ្ចឹមឪចិញ្ចឹមហើយទី3គេហៅថាម៉ែធัวឪធัวមិនមែនមានជាប់សាច់ញាតិសាលោហិតអីទេក៏ប៉ុន្តែមនុស្សនឹងមើលទៅគួរឲ្យស្រឡាញ់ដោយឧបនិស្ស័យសុំនឹងកូនខ្លួនឯងឬក៏មានអាយុវ័យវត្តនីការតំណាលបាលនឹងកូនយើងក៏ស្រឡាញ់កូនគេនឹងដូចកូនខ្លួនយើងដែរគេហៅថាម៉ែធัวឪធัวអញ្ចឹងម៉ែមាន3នឹងឯងសូមនិមន្តជ្រាបឪក៏មាន3ដែរសូមនិមន្តទទួលបន្តិចសំណឹងសុខទទួលហើយអញ្ចឹងសរុបដល់ខ្លីមកមាន3ម៉ែឪពុកឪពុកម្ដាយធัวឪពុកម្ដាយបកើតនឹងឪពុកម្ដាយអញ្ចឹងហើយចុះឪពុកម្ដាយទាំង3ហ្នឹងអនុថែទាំង3ប្រភេទហ្នឹងតើមួយណាមានគុណជាងគេសូមនិមន្តប្រាប់មេត្តាបៃតាណាដែលធ្វើសេចក្តីល្អជាមួយកូនច្រើនជាងគេមេត្តាបៃតាហ្នឹងមានគុណច្រើនជាងគេហើយសូមជ្រាបសាធុប៉ុន្តែលើអ្នកខ្លះដែលអនុថែឆ្លើយអញ្ចឹងក៏ឆ្លើយប៉ុន្តែចេះអនុថែលើពាក្យគេថ្វាក់គេថាណាប៉ុន្តែមិនដឹងអ្នកណាទេគេថាណែមេត្តាបៃតាបង្កើតនឹងណាបើសិនជាបង្កើតមកនឹងអត់បានចាំបីបាច់ថែរសាទេគាត់នឹងអត់មានគុណទេអត់មានគុណលើកូនទេណែគេយល់អញ្ចឹងតើគាត់យ៉ាងនឹងមែនឬក៏ក៏អត់អនុថែសោមរតនាអញ្ចឹងបានប្រគុណម្ចាស់លើកឡើងសួរថាមេត្តាបៃតាទាំង3នឹងមួយណាមានគុណច្រើនជាងគេចុះឧបមាថាមេត្តាបកើតគ្រាន់តែបកើតកូនហើយបោះចោលទៅឲ្យម៉ែទី2អ្នករើសចិញ្ចឹមអញ្ចឹងម៉ែទី2គាត់មានសេចក្តីល្អច្រើនម៉ែទី1អត់ទៅមានប៉ុន្តែបើនិយាយពីរឿងគុណលោកចែកជា2ទី1គេហៅថាជាតិគុណគុណពីព្រោះការបង្កើតអ្នកណាបានបង្កើតបានឲ្យកំណើតមានគុណមួយហើយឈ្មោះថាបង្បានបង្កើតមនុស្សហាហើយដល់ទៅពេលបានចិញ្ចឹមទៀតគេហៅថាឧបការគុណអាហ្នឹងឈ្មោះថាគាត់មានឧបការគុណទៀតណាញោមបើអញ្ចឹងបានបង្កើតផងហើយបានចិញ្ចឹមផងមានជាតិគុណផងមានឧបការគុណផងហើយបើសិនជាយើងបានទៅបកើតមិនបានចិញ្ចឹមទេអានឹងមានជាតិគុណប៉ុន្តែអត់ឧបការៈគុណអញ្ចឹងទៅប៉ុន្តែគុណវាចេះតែមានណារឿងអ្នកបង្កើតហើយមិនបានចិញ្ចឹមវាមិនខុសពីយើងលំទឹកទេហើយមានគេជួយស្រង់យើងពីទឹកដាក់មកលើគោកហើយគេអត់បានចិញ្ចឹមយើងគេស្រង់ដាក់លើគោកហើយគេទៅបាត់ទៅហើយយើងថាគេអត់គុណណាមិនបើគេជួយជីវិតយើងប៉ុណ្ណឹងគេមានគុណដែរគុណបានមកជួយស្រង់យើងដាក់លើគោកហ្នឹងហើយមានអ្នកដតីគេអ្នកចិញ្ចឹមយើងទៅគេមានគុណដតីទៀតអញ្ចឹងទៅព្រះគុណជាអង្គម្ចាស់ប៉ុន្តែមេត្តាបៃតាបកើតនេះបើគាត់បានបកើតឲ្យកំណើតកូនហើយប្រៀបដូចយើងឲ្យតម្លៃជីវិតយើងនឹងធំណាស់ថាគេសុំសម្លាប់យើងគេឲ្យមាសយើងប្រពន្ធភ្នំយើងយល់ព្រមទេថាមិនព្រមទេយកមាសប្រពន្ធភ្នំហើយស្លាប់ទៅអត់បានចាយមាសនឹងតដែលអញ្ចឹងមិនសុខចិត្តទេយើងឲ្យជីវិតយើងមានតម្លៃជាងមាសប្រពន្ធភ្នំទៀតប៉ុន្តែជីវិតយើងនឹងបានពីណាមកគឺបានពីឪពុកបានពីអ្នកម្ដាយអ្នកឲ្យកំណើតនឹងហើយដូច្នេះមេត្តាបៃតាបង្កើតទោះបីគាត់មិនបានចិញ្ចឹមយើងក៏ដោយបើសិនជាកូននឹងមានការបន្ទោសសារាយមកវាយមកដុំមកសម្លាប់ចំគាត់គឺអនន្តរយកម្មព្រះគុណជាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយហើយអញ្ចឹងកូនប្រុសស្រីយល់ទៅបីជាគាត់មិនបានសម្លាប់អះច្រឡំទៅបីជាគាត់មិនបានចិញ្ចឹមថែរក្សាគាត់បានផ្ដល់កំណើតឲ្យយើងជាអ្នកមានគុណបើកូនប្រុសស្រីទៅបៀតបៀនទៅបន្ទុះសារាយទៅតបតរហូតដល់សម្លាប់អីហ្នឹងអាចព្រះអវិជ័យមហានរុអនន្តរយកម្មស្ដាប់បានយល់ចូលចិត្តហើយអនុថែចុះអនុថែ
មេត្តាបៃតាដើម្បីបំពេញទួនាទីខ្លួនឲ្យខ្លាយជាមេត្តាបៃតាល្អនោះតើត្រូវធ្វើយ៉ាងណាខ្លះមានប្រមាណដែរទៅអនុថែសមរតនីបកស្រាយឧបការៈដ៏ធំធេងរបស់លោកឪពុកអ្នកម្ដាយទម្រាំមានរូបរាងកាយយើងមកប៉ុណ្ណេះគឺលោកមានគុណបំណាច់ធំធេងណាស់ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងមកមានឈ្មោះយ៉ាងហោចក៏ជាង10ឈ្មោះដែរណាញោមទី1លោកហៅថាសុហតិជាស្រីមានសន្តានចិត្តល្អកាលពីខ្លួននៅក្មេងធ្លាប់លោតធ្លាប់ហក់ធ្លាប់សប្បាយយ៉ាងណានៅពេលមានបុត្រចាប់បដិសន្ធិក្នុងផ្ទៃពេលនោះម្ដាយចេះថ្នាក់ថ្នមរូបរាងកាយដោយសេចក្តីស្រឡាញ់កូនទោះបីចង់ពិសាររបស់ហលរបស់ជូររបស់ប្រៃល្វីងចត់គេថាណែមិនកើតទេវិជាទំនោះទោះដល់បុត្រនៅក្នុងផ្ទៃក៏ម្ដាយសុខចិត្តតស៊ូឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់ដើម្បីអត់ធ្មត់ថែរក្សាការពារកូនស្រឡាញ់កូនណាស់លោកឪពុកដែលធ្លាប់តែដើរលេងសបាយហឺហាតតសៃលេងបាំងក៏ប៉ុន្តែដឹងថាកូនមកចាប់បដិសន្ធិក្នុងផ្ទៃក៏កងតាក់ខ្លានឹកគិតថាថ្ងៃណាមួយអញនឹងคลายទៅជាឪពុកគេហើយដូច្នេះអញនឹងត្រូវរកទ្រព្យសម្បត្តិដើម្បីចិញ្ចឹមកូនអញនឹងត្រូវបង្កើនកម្លាំងទៀតតកូនកើតមកនឹងមានមាត់ដើម្បីបរិភោគមានខ្លួនត្រូវស្លៀកពាក់ត្រូវតែប្រឹងរកទ្រព្យរកសម្បត្តិសពបែបយ៉ាងទាំងអស់ម្លោះហើយញោមញាតឪពុកនឹងចេះថ្នាក់ចេះថ្នមដោយសេចក្តីស្រឡាញ់ការងារដែលត្រូវម្ដាយធ្វើប្រមាណតលាក់មកឯងអើយទុកឲ្យខ្ញុំវិញឯងកុំលីកុំលើកកុំយួរកុំឈោងកុំតោងកុំបូតកុំបេះកុំប្រលេះកុំលើកធ្ងន់កុំកឡងទុកឲ្យខ្ញុំទាំងអស់ដើរទិញសម្ភារៈសម្លៀកបំពាក់ធូររលុងរលុងមកឲ្យស្លៀកពាក់ដើម្បីថែរក្សាកូនតាំងទៅពីយើងមកចាប់បដិសន្ធិក្នុងផ្ទៃត្រង់នេះហើយដែលក្នុងភាសាបាលីលោកហៅថាសុហតិជាមនុស្សមានសន្តានចិត្តល្អមួយទៀតលោកហៅថាទោហលនីជាអ្នកចាំកញ្ញាល្ហិតល្ហៃនៅពេលមានបុត្រធីតាមកចាប់បដិសន្ធិក្នុងផ្ទៃពេលនោះអ្នកម្ដាយណាក៏ដោយជួនកាលទៅជាធំចំណីអាហារបរិភោគមិនកើតទៅជាក្លៀនរបស់ផ្ដេសផ្ដាស់មកជូរស្វាយខ្វាត់រហូតទៅដល់បែងក្បឿងបែងក្អមអីក៏បរិភោគអញ្ចឹងទៅហើយបើពិសាររបស់ណាហលជូរប្រៃមិនបានទេគេថាទាស់ដល់កូនក៏ប៉ុន្តែដល់តែពេលកូននោះវាក្លៀនវាឲ្យម៉ែនឹងបរិភោគមកជូរស្វាយខ្វាត់ល្វីងជូរចត់គាត់ចេះតែបរិភោគតាមនឹងដើម្បីយកចំណីអាហារនឹងទៅចែកចាយដល់កូនក្នុងផ្ទៃហើយចាញ់កញ្ញាតត្រាក់តត្រឹកថែរសាផ្ទៃ8 9ខែ10ខែលំបាកតោកយ៉ាប៉ប៉ណ្ណាញោមស្រីស្រីធ្លាប់ឆ្លងកាត់ក៏ដឹងហើយហើយបើញោមប្រុសប្រុសចង់ពិសោធន៍សាកមើលកាប់ដុំថ្ម3គីឡូឬ5គីឡូចងឲ្យជាប់នឹងពោះហើយស្ពាយសាកមើលងោតទឹកស្ពាយងោតទឹកហូបបាយស្ពាយហូបបាយសម្រានស្ពាយសម្រានឲ្យគ្រប់9ខែឬ10ខែទៅមើលតើវាលំបាកប៉ប៉ុណ្ណាម៉ែដែលពោផ្ទៃលំបាកប៉ប៉ុណ្ណឹងក៏ប៉ុន្តែបើតាមគិតមើលទៅស្ពាយមិនបាន3ថ្ងៃទេស្រាយប្រវត្តិចោលនៅលោកទៅតែងបតោងប្របាកណាស់ត្រង់ហ្នឹងហើយដែលម្ដាយតស៊ូជំងឺឈឺអាពាធបៀតបៀនទៅណាមកជំហានស្ពាយកូនទៅតាមបានគេហៅថាទូហលនីជាស្រីចាញ់កញ្ញាល្ហិតល្ហៃមិនមែនភ័យតែម្ដាយទេភិរៈម្ដាយទាំងឡាយធ្លាក់ទៅលើឪពុកបនព្រះបនព្រំថ្នាក់ថ្នមខ្លាចក្រែងកូនកើតមកទៅវាគ្រោះថ្នាក់ឬក៏គ្រោះថ្នាក់ដល់ម្ដាយព្រោះម្ដាយច្រើនអ្នកណាស់ស្លាប់នៅពេលឆ្លងទៅលេចឹងឪពុកទាំងម្ដាយចាប់ផ្ដើមមានការភ័យបារម្ភពីនឹងមានឈ្មោះមួយទៀតឯតោហលនីមួយទៀតហៅថាជាអ្នកយន្តីស្រីញាំងកូនឯកើតឡើងបានដែលបុរាណលោកហៅថាឆ្លងទៅលេបាត់ថយជីវិតនិងឧបសគ្គគ្រោះថ្នាក់ក្ពើឆ្លាមមកទឹកចំនួនជនហូររលកលងលិចយ៉ាងណាជីវិតផុយស្រួយណាស់ម្ដាយឪពុកវេទនានៅពេលប្រសូតបុត្រម្ដាយយ៉ាងច្រើនត្រូវស្លាប់ដោយសារពេលសម្រាលបុត្រម្ដាយខ្លះធ្លាក់ខ្លួនឈឺហូរឈាមខ្សោះអស់ពីខ្លួនទន់អស់គ្រប់សរសៃទៅសងទាំងអស់បានគេហៅថាសរសៃខ្ចី
sắt sang tay sang tay đôi nâng chạp cầm nát cao chít mà đong tiếp tầm rong đăng thả ruột sẽ cái đây nè hay tăng ở bốc hay tăng mà đai hay tăng dây hay tăng ta khá chlong ốp và sạc bên này mình ruột bờ ca na chlong ruột ban chục chơi hoài nhưng mà nhem đặt khía sau sẽ bài cái hàng thay chlong tờ lê ruột chlong phát bị tốc lùm bạc nè hai lúc hàng thay chân nhẹ dọn tay chân nè tay xây bằng ca con làng ban ấy tăng ở phúc tăng mặt đai chỉ nè khoai khoai tăng ở khnề pe đang bạc cao làng bàn hỏi miên chua môi tiết kia hàng thà tàu xem tay che luôn lôm che thân ạ thân om bao bao hàng ai là phúc mặt đai na có đau cả nơi pi cầm lo nơi pi cầm mông luôn ai khăm yên plin mình hiền say chieng ở lây ở lâu khai chỉ tha ai nhà lây ở lâu đau tập pe con yếm nơi lên nghe mai nhiều mai yung luôn bồng pe sai chieng ở lây ở lâu bị na tha mấy cái tha tới ao tập con bạt chung cả bị đam lao che khăm che yên cả đau chân nóng đau tập miên con hơi cả đau chân nóng có hiền bồng bay con đây nam mưa lây mưa tới ao tập con anh bạt chung tân năng hơi đau kia hơi thở phục mà đai miên chết tuôn tu thân ạ thân om bà bao ngày con xong đôi bẹ và lây tha tàu sen tay môi tiết bao sen tay ở phục mà đai khai luôn chỉ nè bầm rơ câu nai chạp đam rồi chỉ chăm câu nai bà sân chia ở phục mà đai miên trọp sầm bát thu thiê mình chỉ say phần tay cao pi sầm mai đam tư chân pi sừng kềm chấm băng rèn chồ khoa mộc khoa cầu ban bực khoa lưng ích ban lưng ích khoa bực ở phục mà đai khoa khoai rồi chấm này giả hà chỉ chăm câu chăng tăng tài pi mặt đai nơi thở say say chia nơi lư phương mà lấy ở bốc bát piêng co mưa o hà linh hơi có nhà con túc nâng kê từ thưa ca sai chấm ca cho ba tầm năm chuột bằng rơ prơ ao kê nâng ban mà cả nát ngay ban lôi mau rút chồ mọc xa tình ban bắn lại tình ban tray rút tập thể tập tha mau nhà con cha túc kê từ thưa ca từ tập luôn phần là chất nơi từ chỉ môi mặt đai chỉ môi con sọc bẹp giang thay ra xa ca phía trên châm nà rút tờ lọc mà bên tờ thê đà thác bàn trầy bàn bà lai bàn ốc đạc màu phìm tư chô tất bạc mơ tất phiên gò ốc rút tờ rách tất tờ đông tất dù mà đam bay khuôn anh xa lo khuôn anh hơi lược dù mà phải chọc mà đai hơi lược chan lược chân ăn dù tờ liêng tiết nà bà cắt lương thay ra xa khá lạch ở lột phóng mà đai khá lạch lụt bạc phânêch mơ là phúc tất phânêch xa nọc nà ư viêm đào lọc căn cách ca nghe nơi hót chân sọ à lâu chê hơi à xa lo cũng đang xa lo mạch à lâu chê chô xa lo chô đam liêng chan liêng chân ăn tiền đi đam bay nà nà đang bay con đang bay chai ở phục mà đại su lẹ bong sọc bẹp giang tầng ốc rộp bọc đèl kì phương kì ra âm kì mà nên tầng bạc bò phong cơ tốp mai cơ tốp con bê nâng ở phục dương hiên bọc hiên cuộn chỉ luộc nhu nhi to đầy luôn ảnh chìa mà hà phà lì căm đồ thông thên khăn ông ca rô trên châm tùm lục bầm rong cố nhôm nhiệt phục thật bò ra sạc đèn lai chuồng ca tự xa tình bằng lúc mùi mình hiện bó đi phước luôn ai nhé đau dù mà luôn nè mai vì anh hốt nóng mà anh đã xảy cháy anh nơi hót chiến nhóm anh hốt tên lúc mùi nâng và chăm khi nha rôn cho rôn lăng anh đã xảy cháy hốt và chạp miền cầm lăng nè anh chẳng ăn á đàm bây ai con bàn rô riêng miền chỉ vật sọc rọc sọt tọc dạ lùm bạc về tờ nia cầm bia cầm sọt sừng kìm chùm băng riêng chôn bài môi mắt sọc chất phát đạch bì mọt bọt bì co ao tờ con bàn rút ở phục mà đai bò con bày con rút cắt cọp liêng rút cắt cọp cầm phương đam bày to su do chỉ vật lẹ bong sọc giang đam bày chỉnh chầm con phê lạc hoạc hạt mèn tên ở phục là tờ rút tờ riêng tân triêng khăn ông bây và thôi chỉ vật nâng ô phá xạ cổ thân ạ khá là tầm rây rồng mẹ rầm mang phùa tôi phùa thông cho lòng ni tư nửa phùa vệ phùa đại phùa thân ạ tầm xong phùa còn trọng phương à xe rơ phư sạc ca chùm ngư chanh của sốc chất đai ai ta bàn lùi mà chỉnh chầm con ở phục là tờ rô si tam xâm mất tam tờ lê cờ phông tê chung cho chua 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 lòng đông ô phá thôi chỉ vật nâng ô phá xạ cổ thân ạ rờ lọc tập chân lung lịch có to su vô chỉ vật tư và thôi đam bay ở tập bàn lời chỉnh chèm con ở bục mà đại khla từ rô si sọc kê sọc môi sọc pi và tê ti môi và tê ti pi từ kê sẽ đây kê nị dây kê pra giang na và thôi chỉ vật rốt cho sọc đam bay vô lời cặp nhà mà chỉnh chèm con tôi bay luôn chưa biết biết biên mình hiền tình thân nam mình hiền bồ đề phục ấy thay lại thế rẽ xa xong lời cặp tục ở con bàn liệt pe bàn hộp chốc bàn riêng sốt tầm rom con cha riêng sốt miên chấm này che chăm che đăng phần này ta ở phục mà đại to su lùm bạc và phần na
ឪពុកម្ដាយខ្លះស៊ីឈ្នួលជួលបំរើគេគេស្ដីគេជេរគេថាដូចកែដូចឆ្មាអោនក្បាលតត្រប់ឲ្យគេប្រើឲ្យតបានលុយមកចិញ្ចឹមទំនុកបំរុងកូនសពបែបយ៉ាងតែនឹងហើយតែបល័យលោកហៅថាប៉ោសេនតីឪពុកចិញ្ចឹមកូនម្ដាយជាអ្នកចិញ្ចឹមកូនជីដូនជាអ្នកចិញ្ចឹមចៅទំរាំកូនរស់រៀនមានជីវិតម្ដាយឪពុកយើងដូចជាខ្ញុំបង្រើចិញ្ចឹមយើងមកអញ្ចឹងហើយយើងជាពាក់គុណគាត់ខ្លាំងណាស់គាត់ងូតទឹកឲ្យយើងដោះក្អែលឲ្យយើងគក់ខោអាវឲ្យយើងទំរាំយើងចេះងូតទឹកខ្លួនឯងដោះក្អែលខ្លួនឯងតើគាត់ងូតឲ្យយើងប្រមាណដងគាត់ដោះក្អែលឲ្យយើងប្រមាណដងថារាប់មិនឈ្នះឧបមាថា10000ដងឲ្យចុះយើងងូតទឹកឲ្យម៉ែឪបាន10000ដងហើយនៅថានៅទេបើដូច្នោះហើយមានតែកូនចៅភ្នាក់រលឹកនឹកឃើញគុណដូចពេលនឹងអញ្ចឹងបានសមជាកូនកតញ្ញូបានលោកសំដែងឈ្មោះបន្តមកទៀតព្រោះនឹកដល់មាតាបិតាលោកហៅថាជាព្រះព្រំព្រោះលោកមានព្រំវិហារធរក្រាលរពដណ្ដប់លើរូបរាងកាយកូនលោកហៅថាជាពពពាចាជាអាចារ្យខាងដើមមុននឹងនាំទៅឲ្យគ្រូបង្រៀនឪពុកម្ដាយបង្រៀនឆ្អែតហើយបង្រៀនចេះនិយាយចេះស្ដីចេះថាហៅតាហៅយាយហៅប៉ាហៅពុកហៅម៉ែបងប្អូនលើកដៃសំពះបង្រៀនដេកបង្រៀនដើរបង្រៀនឈរបង្រៀនអង្គុយអិរិយាបថសពយ៉ាងហើយបាននាំទៅឲ្យគ្រូបង្រៀនហើយរលុយកាក់ទំនុកបំរុងផ្ចង់ផ្ដើមផ្ញើទៅឲ្យកូនទៀតទំរាំកូនមានចំណេះសពបែបយ៉ាងញោមញាតមើលចុះតាំងហើយដែលគេហៅថាពុកពាចាជាគ្រូខាងដើមរបស់គ្រូដតីលោកហៅថាជាពុកប្រទេវាជាទេវតាដើមជាអ្នកថែរក្សាមុនទេវតាដតីទាំងអស់សពថ្ងៃបើមានមោះមីភ័យអសន្នអន់ក្រស្រែកអង្វរអំពីរាវរកទេវតាឲ្យមកជួយថែរក្សាបន្តមេត្តាបៃតានឹងថែអាសាតាំងពីយើងនៅក្នុងផ្ទៃរហូតប្រសូតមកបានប្រពន្ធនេះទោះបីយើងដើរចោលផ្ទះចោលសំបែងលោកនៅផ្ទះក៏តែងតែនឹកគិតមមីដល់កូនជានិច្ចមិនភ្លេចពេលវេលាណាឡើយឮតែកូនមានភ័យមានអាសន្នមានជំងឺអាពាធម្ដាយសម្រានមិនលក់ទេខ្វល់ខ្វាយឮតែកូនមានទំនាស់តោះឈ្លោះគ្នាជាមួយនរណាក៏ម្ដាយនៅសម្រានមិនលក់ដែរម្ដាយឪពុកខ្លះសក់ចិត្តនឿយសក់ចិត្តហត់តប់យ៉ាក់លំបាកម្ដាយឪពុកខ្លះបាត់បង់កិត្តិយសបាត់បង់កេរ្តិ៍ឈ្មោះបាត់បង់ការងារដោយសារតែកូនធ្វើបាបក៏នៅតែម្ដាយសក់ចិត្តតស៊ូលំបាកសពបែបយ៉ាងនេះជាទេវតាដើមហើយមួយទៀតយើងសពថ្ងៃចូលចិត្តធ្វើបុណ្យជាមួយប្រពុតប្រធរប្រសង់ជាការប្របីថ្លៃថ្លាបណ្ឌបុរាណណាចាលោកប្រាប់ថាមេត្តាបិតាជាព្រះគង់នៅក្នុងផ្ទះបើយើងទៅទៅវត្តរំលងព្រះនៅឯផ្ទះនេះបុណ្យផ្កាប់មកទេដូច្នេះមុននឹងធ្វើបុណ្យនៅឯវត្តធ្វើបុណ្យឯប្រសង់ត្រិកិតដល់មេត្តាបិតាជាព្រះរបស់យើងអ្នកទៅភូមិឥណ្ឌាណេប៉ាល់លង្កាត្រឡប់មកវិញគ្មានជួបព្រះមែនតែនទេជួបតែព្រះស៊ីម៉ង់ជួបតែព្រះថ្មជួបតែព្រះកំនូព្រះស្ពាន់ប៉ុន្តែព្រះអង្គនៅពៀនបាត់ហើយក៏ដោយព្រះអង្គផ្ដាំទុកធ្វើបុណ្យជាមួយព្រះមែនតែនបានបុណ្យប៉ុណ្ណាមេត្តាបៃតានេះជាព្រះគង់នៅក្នុងផ្ទះជាមួយយើងនឹងហើយបានបុណ្យច្រើនណាស់ប្រគុណជាអង្គម្ចាស់អញ្ចឹងត្រួសត្រាសមាន10ឈ្មោះដូចរាប់ប្រកេនមកហើយគុណបំណាច់របស់មេត្តាបៃតាលោកហៅថាសុហតានឹងមួយលោកហៅថាទូហលនីមួយជាអ្នកយន្តីមួយជាណេតីមួយតោសេនតីមួយបោសេនតីមួយព្រះព្រំមួយបពតិវីមួយបពាចាមួយអហណយបុគ្គលរបស់កូនមួយទាំង10ឈ្មោះទាំង10ពនាមនេះគឺជាមេត្តាបៃតាពិតប្រកបហើយគឺជាព្រះដូចស្ត្រីម្នាក់ក្នុងសម័យព្រះយកចេកទៅថ្វាយព្រះព្រះអង្គក៏សួរថានាងថ្វាយព្រះអីផ្ទះហើយនៅនាងថាផ្ទះខ្ញុំព្រះអង្គអត់មានព្រះទេប្រពន្ធថាមានឲ្យយកចេកទៅថ្វាយព្រះអីផ្ទះសិននាងក៏យកចេកត្រឡប់មកវិញដើររកព្រះនឹងមិនឃើញសោះឲ្យជាព្រះនៅឯណាមិនក៏រកមិនឃើញយកចេកនឹងយួរចុះឡើងចុះឡើងនិយាយពីម្ដាយចាស់ញោមឲ្យឃើញចេកកូនគាត់ឃ្លានអង្គុយសម្លឹងភ្លឹះភ្លឹះស្រក់ទឹកមាត់ស្រាប់តែចេកនឹងវាទន់កលបេះធ្លាក់ខ្វាកមួយម្ដាយនឹកអរព្រឹតហើយអាមួយធ្លាក់ទៅនងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេគេលោបានហាកូនអាមួយធ្លាក់នឹងឲ្យម៉ែមកអើអានឹងវាធ្លាក់ឲ្យម៉ែឯងយកទៅហុចមកឲ្យម៉ែម៉ែបានផ្លែតអរព្រឹតអញបានដូចចិត្តមែនបកខ្វោកដាក់ធ្លប់ឆ្ងាញ់របស់គាត់មែនមិនស្និតបានមួយនៅសល់ប្រមាណក៏យកទៅវត្តវិញបានជាអាចារ្យអ៊ូចុងគាត់រំលឹកថាកូនខ្លះជឿបនខ្លាំងយកមហូបទាំងឆ្នាំទៅវត្តវាម៉ែឪស្រីឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញាស់ពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងផ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪ
គេថាស្លោប្រណិតទៅវត្តទេមិនបានចែកឲ្យឪទេឪពុកប្រាប់ថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេឆ្លើយថាមិនត្រូវឪស៊ីមុនលោកគេថាបាបអត់អត់ដែរអញ្ចឹងបានគេទម្លាប់ទៅវត្តដោយនាងបាញ់មាញ់យកចែកទៅថ្វាយព្រះម្ដងទៀតបានព្រះអង្គសួរថាម៉េចទៅនាងមានឃើញព្រះទេអត់អត់មានឃើញទេរកអស់ហលីងអត់ឃើញអាចបាត់ចែកមួយទៅឯណាថានឹងអានឹងវាបាក់កធ្លាក់ឲ្យម៉ែគាត់ហូបបាត់ហើយបានប្រពន្ធថានឹងហើយព្រះមិនក៏រមិនឃើញនេះបានជាយើងហ៊ានថាមេត្តាបិតាជាព្រះមកពីប្រពន្ធលោកអ្នកប្រាប់អញ្ចឹងថាមេត្តាបិតាជាព្រះគង់នៅក្នុងផ្ទះយ៉ាងហើយណាស់យើងគិតមើលសាសនាដតីទាំងអស់គេមិនដែលចោលមេត្តាបិតាទេអាត្មាទៅខាងអឺរ៉ុបគេកសាងគេហៅណតត្រដាំណតត្រដាំសង្ឃគ្រប់កន្លែងគេធ្វើរូបម៉ែកាន់កូនសាសនាគេដតីមែនប៉ុន្តែគេគោរពម៉ែជាធំដែរហើយណតត្រដាំហ្នឹងគេថាម្ដាយនៃយើងទាំងអស់គ្នាគេក៏នៅតែគោរពម្ដាយហើយសាសនាគេមកបែកខាងនោះទៀតនោះគេនិយាយពីម៉ែកំពុងអសោតធោះអាកូននឹងវាបន្ទុះសារាយជាមួយស្រាប់តែកូននឹងព្រែកលាខ្លាយខ្លួននឹងឯងឈឺទៅខ្លាយទៅជាមុខមាត់ដូចស្ដាប់តែគេយកទៅដាក់នៅសារៈមន្ទីរយកទៅដាក់នៅទីពេទ្យព្យាបាលមិនជាអញ្ចឹងគេលើកតម្កើងដែរថាណានាបន្ទុះសារាយជាមួយម៉ែឪនឹងវាបាបណាស់ពីព្រោះគាត់ជាអ្នកមានគុណបានជាខ្មែរយើងយកលំនាំហៅថាលទ្ធិមេតាធិបតេយ្យបានជាគេឲ្យតម្លៃថាមេតុភូមិមេតុភូមិមេតុភូមិហ្នឹងគឺកន្លែងកំណើតកន្លែងកំណើតចាត់ទុកដូចម្ដាយគេថាមេតុភូមិហ្នឹងកន្លែងកំណើតដីកំណើតយើងដូចជាម្ដាយម្ដាយហ្នឹងគេហៅស្រុកកំណើតហៅថាស្រុកមកពីកន្លែងកប់សពកាលពីមិនទាន់មានពេទ្យយើងមកកើតកំណើតនៅនឹងគេកប់សពយើងនៅនឹងស្រុកនឹងគេហៅថាស្រុកកំណើតកន្លែងកប់សពហើយកន្លែងនឹងហើយតែធ្លាក់ភ្លៀងខែពិសាទឹកមកយើងទឹកភ្នែកមិនដឹងខ្លួនទៅដោយសារអីនៅស្រុកនឹងបាន30ឆ្នាំហើយទៅនៅស្រុកគេឯនោះបាន10ឆ្នាំ20ឆ្នាំទៅនៅស្រុកគេឯនោះបាន40ឆ្នាំសរុបទៅជិត100ឆ្នាំដល់ទៅនឹកអាស្រុកឯណាណាមកនឹកមកនឹកទៅស្រុកកំណើតមកពីហេតុអីគេថាមកពីយើងកប់សក់នៅហ្នឹងហើយនឹកពេលណាគេថាពិសាធ្លាក់ភ្លៀងឲ្យទៅធ្លាក់ភ្លៀងអលឹមជ្រែកជ្រែកផ្គរលន់ទឹងអ្នកខ្លះយំនឹកស្រុកតែហ្មងមកពីអីគេថាកាលយើងកើតដបងដែលស្រុកមិនទាន់មានពេទ្យណាយើងកើតដបងទៅជីមកនឹងគេលៀងយើងដោយទឹកហើយសរីរៈវិញ្ញាណយើងចាប់ផ្ដើមថតអាទឹកនឹងຕົកអញ្ចឹងគេលៀងទឹកលើដបងនឹងយើងថតຕົកអញ្ចឹងបានជាដល់លខែប្រសាទៅធ្លាក់ភ្លៀងអលឹមជ្រែកជ្រែកមកអសរីរៈវិញ្ញាណយើងវារលឹកឃើញអង្កាលគេលៀងទឹកហ្នឹងបានចេះតែហូរទឹកភ្នែកមិនដឹងខ្លួននឹកសណោះខ្លាំងជាងគេខែប្រសាធ្លាក់ភ្លៀងដបងហ្នឹងឯងនេះហើយស្រុកកំណើតគេហៅថាក្រុងកុករុងហ្នឹងគឺមកពីស្ត្រីដ៏រុងរឿងដែរគេឲ្យតម្លៃមេត្តាបិតានេះជាធំណាស់ជាពិសេសគេឲ្យតម្លៃម្ដាយពេលព្រោះថាម្ដាយជាអ្នកពោផ្ទៃម្ដាយដឹងថាកូនមកចាប់បដិសន្ធិហើយម្ដាយជាអ្នកមានម៉ាស៊ីនផលិតចំណីអាហារចិញ្ចឹមកូនហើយម្ដាយនឹងទៀតសោតជាអ្នកពោផ្ទៃជាអ្នកបង្កើតកូនបានរីឯឪពុកវិញក៏ជាអ្នកមានគុណបំណាច់ដ៏ធំធេងជាអ្នកឲ្យកំណើតហើយជាអ្នកថែរក្សាការពារចឹងហើយបានជាយើងទាំងអស់គ្នារស់រានមានជីវិតក្នុងថ្ងៃនេះតន់មេត្តាបិតានៅរស់គួរតែយើងគិតគូរពីព្រោះថាទោះបីជាជំនឿលទ្ធិសាសនាអីយ៉ាងណាក៏ដោយក៏យើងគិតថាលើពិភពលោកយើងនេះក៏វាមិនមែនមានតែយើងដែរប្រទេសគេក៏មានជំនឿគេក៏មានសាសនាគេក៏មានវប្បធម៌គេដែរយើងមិនមែនដល់ថ្នាក់រីកចម្រើនរុងរឿងកវតវប្បធម៌ចោលនោះទេរុងរឿងចម្រើនប៉ុណ្ណាត្រូវតែកាន់យកវប្បធម៌អត្តសញ្ញាណជាតិរបស់យើងទៅជាមួយផងដែរអញ្ចឹងហើយបានជាកម្មវិធីបុណ្យរំលឹកនឹកដល់គុណមេត្តាបិតានេះទោះបីជាជំនឿសាសនាក៏ដោយក៏ប៉ុន្តែយើងទាំងអស់គ្នានឹងវាត្រូវតែមានឪពុកមានម្ដាយជាតិណាក៏គេគោរពយើងត្រូវតែគោរពអញ្ចឹងដែរញោមឲ្យបានជាមានរឿងចិនមួយរឿងនេះទៀតចិនមួយគេនិយាយពីម៉ែនឹងក្រឪពុកក្រហុចរលួយកាក់ឲ្យកូនទៅរៀនហើយកូននឹងគេទៅរៀនទៅម៉ែនឹងចេះទៅពីលក់ដូរនឹងផ្ញើលុយផ្ញើកាក់ឲ្យរៀនអូរៀនមានចំណេះដឹងខ្ពង់ខ្ពស់ប៉ុន្តែម៉ែឪគ្មានចេះទេមិនតិចទេរៀនចេះខ្ពង់ខ្ពស់ប្រឡងជាប់បានសញ្ញាបត្រថ្នាក់ខ្ពស់ត្រឡប់មកផ្ទះវិញម៉ែអណាស់ដឹងថាកូនអញបានជោគជ័យហើយមកស្រុកមកភូមិមានតែកូនអញមួយទេរៀនបានខ្ពស់ខ្ពង់ជាងគេ
មកដល់ទៅម៉ែនេះក៏ខំទៅទិញអាក្ដាស់គេដាក់សួរស្ដីឆ្នាំថ្មីជូនពរឆ្នាំថ្មីអបអរកូនយើងមកតុបតែងបិទឲ្យពេញផ្ទះទទួលដំណើរកូនហើយគាត់មានជាអសរហើយគាត់បិទសិតទៅជ្រះដាក់បាក់ជើងបាក់ដៃអសរឡើងលើហ្នឹងគាត់មិនដឹងទេគាត់ជាអសរផងជាតែបិទពេញហ្នឹងត្រាប់តែកូនមកដល់គេបញ្ចេញមហិទ្ធិឫទ្ធិដែលគេចេះគេស្ដីឲ្យហើយពីណាគេវាគ្មានយល់វត្តធម៌ប្រពៃណីអីគ្មានដឹងម៉ងដឹងខ្យល់អីបិទអសរបច្ចៈដៃបច្ចៈជើងក៏គ្មានដឹងខ្យល់អីសោះបិទចឹងចឹងអីអត់ចេះមើលអសរអត់ចេះអីល្ងងឲ្យល្ងងម៉េចពីណាថាឲ្យចឹងស្រាប់តែម៉ែលួចយន់ទឹកភ្នែកមកទឹកភ្នែកហើយងាកមកប្រាប់កូនទាំងតិចថាកូនហើយម៉ែល្ងងមែនឪល្ងងមែនប៉ុន្តែម៉ែខំរកទ្រព្យសម្បត្តិឲ្យកូនអញរៀនបានជាអ្នកចេះដែរតើបានភ្ញាក់ខ្លួនព្រឺតអូអញរៀនចំណេះចេះដឹងបានការងារប៉ុណ្ណឹងកុំភ្លេចមកពីគាត់ដែរទោះបីគាត់ល្ងងគាត់ក្រគាត់លំបាកក៏គាត់បានផ្ដល់នៅទ្រព្យសម្បត្តិមួយសម្រាប់ខ្លួនយើងប្រចាំជីវិតចាយតកូនចៅមិនចេះអស់អញ្ចឹងផងដែរបានភ្ញាក់ខ្លួនអញ្ចឹងហើយបាននៅក្នុងថ្ងៃនេះញោមញាតជាពិសេសលោកគ្រូក៏ណាមានសទ្ធាជ្រះថ្លាបានរំលឹកនឹកដល់គុណមាតាបិតាតនគាត់នៅរស់នេះជាគំរូដ៏ប្រពៃថ្លៃថ្លាដោយសារមេត្តាបិតាជាអ្នកមានឧបការៈគុណដូចរៀបរាប់មកម្បាញ់មិញនឹងហើយបានជាគាត់នឹងត្រូវទៅរំលឹកនឹកចំណាយដើមទុនធ្វើបុណ្យដូច្នេះព្រះគុណជាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបអនុថែមហាបាលីកម្មដ៏ធំធេងរបស់មេត្តាបិតាគឺមិនអាចបុគ្គលណាមួយប្រៀបស្មើបានឡើយឧបោបិជេតោព្រមាបពតិវាបពចរិយាអាហនយាតិចៈពវុជតិអញ្ចឹងការលះបង់របស់លោកអ្នកដ៏មានគុណនេះគឺនៅលើពិភពលោកគ្មានអ្នកណាល្អជាងលោកឪពុកអ្នកម្ដាយនោះទេល្អបំផុតរកលែងតាក់គ្មានញាតិញោមពរអនុថែបានលើកឡើងមកបើសិនជាមានកូនណាមួយហ៊ានលើកដៃលើកជើងឬក៏យកមាត់យកភ្នែកសម្លុកសម្លឹងមេត្តាបិតាគឺមិនសមសោះឡើយពីព្រោះថាជីវិតរបស់គាត់ទាំងពីរនេះលះបង់ដើម្បីកូនក៏លះបង់ដើម្បីកូនទាំងអស់នឹងបានជាមានពាក្យខ្មែរយើងណាកាលដែលនៅតូចតូចគ្រូបង្រៀនគេថាម៉ែឪមានគុណគុណមានទម្ងន់ធ្ងន់លើកព្រឹត្តិពីគ្មានអ្វីនឹងសងគុណលោកទាំងពីរមានពុនគិរីថ្លៃពុំស្មើអងសំបីតែមានប្រាក់ពេជ្រប៉ិនភ្នំប៉ិនផែនដីក៏មិនអាចយកសងគុណមេត្តាបិតាយើងបានទេក៏មានគុណតងន់ណាស់អញ្ចឹងបានជាមានកូនខ្លះមេត្តាបិតាស្លាប់ចោលតាំងពីទូចណាក៏មានអង្គការក្តីមានម៉ែធរឪធរអីនឹងយកទៅចិញ្ចឹមនេះចាត់ទុកថាជាមេត្តាបិតាទី2ជាមេត្តាចិញ្ចឹមជាមេត្តាធម៌តាមអង្គកាយហ្នឹងយើងកុំភ្លេចគុណអ្នកទាំងអស់នោះក៏បើសិនជាយើងមានមេត្តាបិតាដូចតែគេដូចតែឯងប្រហែលជាគាត់មិនទុកឲ្យយើងកំព្រាឯកោអញ្ចឹងទេឥឡូវយើងអត់មានមេត្តាបិតាបង្កើតមានតែមេត្តាបិតាធម៌អ្នកចិញ្ចឹមតាមអង្គកាយហ្នឹងយើងត្រូវដឹងគុណរះទាំងអស់នោះឯងក៏បើសិនជាអត់មានអ្នកទាំងអស់នោះក៏ដល់បដាយើងទៀតយើងក៏អត់មានថ្ងៃនេះដែរក៏ហ្នឹងហើយដូចជាក្នុងពេលនេះក៏ចំណេះចេះដឹងរូបរាងស្រស់ប៉ុះជ្រោះនៅក្នុងសង្គមចូលនឹងគេហ្នឹងអាស្រ័យដោយលោកអ្នកមានគុណនឹងយកចិត្តទុកដាក់ចំពោះកូនប្រុសស្រីទាំងអស់ក៏កូនប្រុសស្រីកើតមកអត់ដឹងអីទេក៏បើសិនជាមានដាបិតាអត់ចិញ្ចឹមទេអត់រស់សោះតែម្ដងឥឡូវយើងមានថ្ងៃនេះសឹកតែលោកអ្នកមានគុណផ្ដល់ឲ្យយើងទាំងអស់យើងកុំភ្លេចឲ្យសោះឥឡូវអនុថែមានដាបិតាមានគុណធ្ងន់លើអស់ព្រឹត្តិពីទាំងអស់ក្នុងទីនេះឥឡូវចំណែកកូនវិញអនុថែបើមេត្តាបិតាមានគុណធ្ងន់មិនអាចនឹងសងបានយ៉ាងហ្នឹងហើយចុះកូនវិញត្រូវធ្វើយ៉ាងម៉េចដែរអនុថែហើយសូមរតនីកូនចៅទាំងអស់ក្នុងលោកគប្បីដឹងថាបើសិនជាយើងកើតរស់រៀនមានជីវិតមកប៉ុណ្ណេះដោយសារការចិញ្ចឹមរបស់ឪពុកអ្នកម្ដាយគឺយើងជាពាក់បំណុលគាត់អញ្ចឹងបើជាពាក់បំណុលគាត់ហើយត្រូវរកទ្រព្យសម្បត្តិឲ្យមានគ្រប់គ្រាន់ហើយបែងចែកទ្រព្យសម្បត្តិនឹងជា4ផ្នែកមួយផ្នែកសម្រាប់សងបំណុលចាស់ដោយបល័យគិថៃនាងសាមិនាងមញ្ជាមិសាធនេនិកន្ធេមិពហុតេជៈពេមិមួយផ្នែកនឹងសងបំណុលចាស់គឺទុកចិញ្ចឹមទំនប់បំរុងមេត្តាបិតាមួយផ្នែកបុលបំណុលថ្មីគឺសម្រាប់ចិញ្ចឹមកូនខ្លួនយើងមួយផ្នែកទៀតបោះចោះក្នុងជ្រោះជ្រៅគឺសម្រាប់ចិញ្ចឹមជីវិតផ្ទាល់ខ្លួនយើង
ឯផ្នែកទី4គឺសម្រាប់កប់ទុកក្នុងពធរណីបានដល់ការធ្វើបុណ្យសន្ទានឬក៏ប្រារព្ធពិធីផ្សេងផ្សេងនោះនៅក្នុងសង្គមជាមួយគេអញ្ចឹងកូនចៅដែលដឹងគុណមេត្តាបិតាគាត់បីធ្វើតបជាមួយញោមណាយើងជាពែកណាដូចថាបើយើងគិតឲ្យមែនតែនគ្រាន់តែងូតទឹកមួយមុខយើងងូតមិនទាន់ស្មើផងនឹងជាពែកថ្លៃបាយគាត់ប្រមាណថ្លៃអង្គប្រមាណថ្លៃឆ្នាំពេទ្យអីប្រមាណខោអាវប្រមាណដឹងទេកូនខ្លះម៉ែឪស្ដីនិយាយថាឯងនឹងខឹងម៉ែខឹងឪធ្វើមុខកញ្ញើដាក់ម៉ែឪបានជាកើតឡើងមុខកញ្ញើមុខដូចក្រូចសោយដូចខ្នោណាំងអីចឹងណាហើយមកពីអីឃើញខ្លះគេថាម៉ែនឹងឪនឹងដូចតែគ្នាមិនក៏បានកូនខុសគ្នាណាកូនបងស្អាតកូនប្អូនអាក្រក់ខ្លះបានកូនបងកាចកូនប្អូនស្លូតហាអីខ្លះទៀតទៅកូនបងនោះអាក្រក់ដល់ឡកូនប្អូនស្អាតអីមិនក៏ម៉ែនឹងឪនឹងដាក់កូនឲ្យមិនឲ្យត្រូវគ្នាសោះឲ្យខុសគ្នាអញ្ចឹងថាកុំយកទោសម៉ែឪអីតាមពិតគាត់បកើតរូបរាងកាយបានមកមែនប៉ុន្តែអតៈចរិតចិត្តគំនិតគឺជានិស័យបុណ្យរបស់កូនម្យ៉ាងទៀតជាអានិសង្សរបស់កូនកូនណាធ្លាប់ធ្វើមុខកញ្ញើដាក់ម៉ែដាក់ឪពីមុនមកកម្មពៀកកើតឡើងមកកញ្ញើអញ្ចឹងហើយអញ្ចឹងហើយចេះតែចំណាយដើមទុនធនធាននៅទៅម៉ាស់សាដើម្បីខែឲ្យសវាស្អាតចឹងទៅជួនកាលសទៅមុខកកខ្មៅអីទៅក៏សឹងតែមានដែរជួនកាលទៀតទៅកម្មពៀម៉ែឪស្ដីនិយាយថាឯងខឹងសម្លក់សម្លឹងឲ្យខ្មែរដាក់ម៉ែឪអានឹងហើយកម្មពៀភ្នែកសលាវដើរទៅលិចមើលទៅជើងដើរទៅកើតមើលទៅត្បូងបាញ់មន់ងាប់ទាដកដើមទ្រាប់ងាប់ដើមម្ទេសអង្គុយតុកជាមួយគេសម្លឹងនេះដល់លទីកទីយោហើយនរណាទៅចង់វាបោចអញ្ចឹងថាអានឹងកម្មពៀឯងសម្លក់ម៉ែសម្លក់ឪអអ្នកខ្លះទៀតស្ដីឲ្យម៉ែប្រើម៉ែឲ្យធ្វើនេះធ្វើនោះទៅយើងអត់តាន់បានសុំកម្មាទូគាត់យើងកើតជាខ្ញុំពង្រើគេរាប់លានសែនឆ្នាំកើតជាគោជាកបីជាតម្រៃសេះគេប្រើអោសអាទេសដឹកធ្ងន់នឹងថាមកពីអីមកពីកម្មពៀជាប់ជាពាក់ជាមួយម៉ែឪនឹងបានជាយើងតាន់គាត់នៅរស់មាត់នៅជាហោមពងកនៅឈរដៃនៅត្រទទួលកម្មកើតភ្នែកនៅមើលឃើញកូនចៅសុំកម្មាទូគាត់អេះឲ្យពេលហ្នឹងបានជាលោកថាតបនឹងគឺធ្វើតាមចាំគាត់វិញតបគុណជូនបាយជូនទឹកនំចំណីសពុតសាវអាវស្បៃទាំងអស់មិនទាន់សងគុណទេអានឹងគេហៅតបគុណហើយស្នងនឹងគឺថាគាត់ធ្លាប់ធ្វើអំពើអីមកល្អកាន់សិលដឹងម៉ែដឹងឪដឹងបងប្អូនកូនចៅយើងក៏កាន់ឲ្យដូចគាត់ចឹងគេហៅស្នងហើយចំណែកសងវិញប្រពុតទ្រង់សំដែងថាយោចៈខោភិកវេអសធិមេតាបេតរោអសធិសធិសម្បទាយសមាតបេតិនិវាសេតិប្រកតថាបេតិកូនប្រុសស្រីណាដែលមេតាបីតាពុំទាន់មានសធិពុំទាន់មានសីលៈពុំទាន់មានចាស់កៈពុំទាន់មានបញ្ញាដឹកនាំគាត់ឲ្យមានសធិឲ្យមានសិលឲ្យមានចាស់កៈឲ្យមានបញ្ញាបានគេហៅសងណាញោមឃើញដែរសងគុណឲ្យតបគុណខុសគ្នាជូនបាយទឹកនំចំណីនឹងមិនទាន់ហៅសងគុណទេត្រឹមតបគុណទេចុះបើយើងសងធ្វើម៉េចសងគឺយើងបានធ្វើឲ្យម៉ែឪមានសធិមានសិលមានចាកៈមានបញ្ញានឹងបានហៅសងគុណហើយធ្វើរបៀបម៉េចទៅចង់ឲ្យគាត់មានបញ្ញានិមន្តប្រសងមកសំដែងធម៌ទេសនាអញ្ជើញអាចារ្យមកបញ្យលធម៌អាឲ្យគាត់មានសិភៅមានសំឡេងស្ដាប់ធម៌គាត់នឹងមានសធានិងមានបញ្ញាហើយចង់ឲ្យគាត់មានសិលល្មមស្រាយចំណងអត់ខ្សែចំណងចងពុកចំណងចងម៉ែហ្នឹងអត់មានមុខស្រាយហ្នឹងឲ្យគាត់ទៅវត្តថ្វាយខ្លួនជាឧបាសកឧបាសិកាកម្មសិលកូនខ្លះថ្ងៃសិលដឹកគាត់យកទៅវត្តទៀតកូនខ្លះទៅដឹកប្រសងមកឲ្យសិលដល់កន្លែងទៀតនឹងហើយញ៉ាំងគាត់ឲ្យមានសិលដូចថ្ងៃហ្នឹងអញ្ចឹងយើងបានឲ្យគាត់សមាទានសិលអើចង់ឲ្យគាត់មានចាក់កែយ៉ាងណាយើងធ្វើបច្ច័យ4ក៏ដោយធ្វើបុណ្យអីក៏ដោយយើងយករបស់ហ្នឹងទៅជូនគាត់តែគាត់មានលុយមានកាក់គាត់ចេះយកលុយកាក់ហ្នឹងទៅលះបង់ធ្វើបុណ្យណាចង់ឲ្យគាត់មានចាក់កែតោះទៅជូនគាត់ចឹងនឹងហើយបានគេហៅថាសងឥឡូវយើងកំពុងតែធ្វើត្រូវហើយសងគុណក៏ធ្វើតបគុណក៏ធ្វើហើយពិសេសមួយទៀតគឺយើងធ្វើបុណ្យចម្រើនបជនជូនគាត់គេហៅថាកូនចៅមានតួនាទីនឹងឯង5យ៉ាងទំនុកបំរុងដល់មេដាបីដាផតោនេសាំងបរិសាមីគាត់ចិញ្ចឹមយើងឥឡូវដល់វេនយើងចិញ្ចឹមគាត់វិញកិច្ចចាំងនេសាំងករិសាមីបើគាត់មានកិច្ចរវល់អីកូនចៅជួយកិច្ចការងារគាត់ផងកលវងសង្ឃតបេសាមិប្រតិបត្តិថែអាសាពុយគង់វងតកោយើងធ្លាប់តែថ្លៃធ្នូនឹងកុំឲ្យវាខ្ចាត់បាត់ខ្ចាយឆ្ងាយទៅ
tia ya chang pa ne pa chia mi thai ra sa mo ra dok ke a ko pi kwat kum ai kum tích kum ti pang han pang hao yra bong kwat ni kwat nơi roh bờ ne de slap tư hao tia khen nang anu pa ti sa te yun thua tia khen na ti no tư sa ao ba chi khanong bon nang kum miên tia khen nang anu pa ti an dai ni tu ni ti koun la o ri ai tu ni ti nang ruom doi klay na nhom miên bay te ti muoi ke hao tha chi vị tạ mà hạ cách con cháu trời chăm chi vật con tụng nó bầm rong lôi cả anh chăm con tử tì bí ở dưới quạt tà nạ cách con cháu thư bón chùm ra và chôn chun ở quạt nơi ru riêng miên chi vật chăng á ai tì bây tiệc hình nàn lúc bởi tiên là cách để con cháu thư bón tiệc hình nàn lúc bởi tiên là tự chôn đo miết đa bây đa để lập bạc tử cái nọ nâng hai con cháu căn tu nê tì và nâng ánh chi con lõ ban kì công phong ạ nô vọt tam nâng sông ni môn chí riêng xa thu chí riêng hai ạ nụ thai ấy chẳng câu nâng trâu bẩm vinh tu nê tì ở ban lõ ấy câu nâng miên trai nâ nâ nhôm câu chấm câu thoa câu bằng cao ạ tê chia tập bót ạ vẹt chia tập bót ạ nụ chia tập bót câu nâng miên tam bập hê trư sở đấy bà bóng vẹt xa mà xàm bốt ai miên ắt ta chiết khê ta chiết tinh là các âm tây vi sĩ các con cao đồng pi mà tai ở phúc con là tam khái con sơ chấm đó nữa và nó sắp tay chỉ con thằng ông phân và sân chia dương từ do từ tam tây rồi bắt một phút ta sát sna con đây là ó cứ ắt tây chia tây bắt và con nâng và sao còn phát lư kỳ anh cùng ao do con à nút chia tập bắt ở đứa con à vẹt chia tập bắt à nâng khổng cái à vẹt chia tập bắt nâng con nâng giáp tay mà đòn và bắt đầu cũng sẽ đáp tế tôi chỉ được ta cầm ngồi yên nâng lục và lục chọn cầm chìa cầm nạp cạp lục bắt đầu con chạy phổ sầy nâng bày chạy nâng dục thoa bè xa mà xa mà nâng mà chọn trọng ở dưới tầng ọc nha dùl ai lấy khăn ông tì nha con phổ sầy bọt bà xa con bằng ca chạy phổ chạy sầy tầng ọ chặt tha chìa tế chìa tế bọt con đọc bà xa phụng phụng ta tam của lôn thoa bọt bè xa mà xa mà ta ta mà vát rồi bọn lúc ở phúc nẹ mà tài hai bán châm nay trọng sầm bắt nâng phê vì lia cầm lăng như chiêm và rút vơ bọn châm răng và chốt chung lúc nẹ miền quân rồi bọn con ở nụ thai hãy chân chia phần to tới nhóm cả nay chung ngồi rương châm răng và chung tích ở nụ thai mình chỉ trang về đi chung ngồi thả ta bọn châm răng và chung nè đại phơ lát đầm bay ôi ở chút lúc ở phúc nẹ mà tài rồi bọn con bàn về mê nó ta ơi trời phơ bà con đau giang na khlắc hay giang na khlắc tư bàn về nhà nụ thái xô mì xa chì nì trong ngày ban là dụ vén ti muối xa mây khuôn na trong ban là dụ vén xa mây khuôn nâng cổ rút ở ban tràm mà nụ na đè mơ nghe kia dụ khlay mà nụ na đè chế cổ rút mà nụ nâng dụ vén rùm tên cổ rút chứ bạp trà cho phong đà cụp chặt tung có ayu ven cụp ở rốt ở rẽ nà ta tê và đa chôn tê cả lai na cụp mà chặt tức mà chặt đây mà nung nâng ayu ven đối với phật lục sầm đanh thà phải biết tên nẹt xây lết tên nịch chặt vuốt thia bạch cha như nào chặt ta ráo thèm mía vật thành tê ayu vật nó sọc hằng tên lẹn ayu ven nâng mũi po sầm bò cài mũi xì cái đây sọc mũi cầm lăng mũi rồi men chìm ram đón bọc cô na đang chè cụp cụp nẹt miền côn cụp nẹt miền côn là thọ chi phải xem miền sơn cụp nẹt miền này giúp cha ăn chiêng dương cha bậc thi cha rồi hốt đo cụp bậc tận nạp trai chân tử mùi tiệt ayu ven cao lang đo bậc cô na prati bát tam thọ pram giang chi thọ nam ở ayu ven ti mùi sắc pa ya ca ray cho ngày mai ở ban ayu ven thôi còn sợ bay nè nhổm ban ayu ven nha ban là ti pi lục tha sắc bài dễ mặt tăng chiên nề tế ở đằng bờ mán khăn ông ca sắc bài đá ban này dục vẹn cho ngày mai ở dục vẹn thua ở quạt sắc bài ban này dục vẹn kể tha chư biêm tật chạp bốc mà nục biêm tóc chạp sáp bờ mai ở dùng tật nề trật là nghịch miền du bờ mán tế quay mà chu tục tới cùng là đo ngày sáp hè ai bờ sân chỉ cho ngày quạt ban này dục vẹn thua ở quạt sắc bài ban là phải giặt sắc bài nâng sắc bài khó từ đau สบายคอกคเนมีนสบายแบบเขมงสบายแบบจ้าสบายแบบเขมงสบายทงบ้าสบายแบบจ้าสบายทเวบอนสบายเขมงเขมงสบายสกอซะสบายจ้าสบายสนับพอเออยังจองไอ้แม่เออสบายชูรบจับไอ้กอดรอมนั่งหยาบกระดอยนั่งโยกบอดเกลือเลยเนี่ยแต่ปีใบบอดเลี่ยนดาบบาดแต่ให้แผลใดมันชนะใจเต้บัดโดยฉะนั้นอาจกอดอายุคลายเวงตาบ้านจะลุกตุบสกัดถอยดังประมาณขนมกาสบายหรือมวยก็เอาแต่เชียงกะราโอเคก็เชียงแรงประรู้ออกทำไมได้ให้เชนตักจอสิบสุดแต่เป็นแรงรู้สุดไรสุดเทียแปนรอนายไอ้รู้แล้วเป็นตัดตัก
មាត់ទឹកមាត់ហូរទៅទឹកក្បាលមីក្រូគេឆ្លងភ្លើងឆក់លោតប្រចាំចេញប្របាក់ទៅទៀតហើយបើមិនចង់ទេចង់អាធ្ងន់ហើយហើយមួយទៀតឧតុសបាយសបាយដល់កន្លែងនៅនឹងមានខ្យល់អាកាសគ្រប់គ្រាន់អាហារៈសបាយសបាយដល់អាហារនឹងបរិបូរផងដែរអានឹងបានគាត់នឹងអាយុវែងអាវាសៈសបាយកន្លែងដីកន្លែងនៅក៏គ្មានសកោចសម្អោសម្អោធ្វើបាបគាត់ហើយដល់តធទី3ចង់ឲ្យបានអាយុវែងលោកថាបរិណតភូជីឲ្យប្រយ័ត្នចំណីអាហារផងស្រឡាញ់ខ្លួនឲ្យស្ងួនចំណីស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាស្រឡាញ់ខ្លួនឲ្យស្ងួនចំណីអាត្មាបកស្រាយបានខ្លះប៉ុន្តែបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាត្មាក៏មិនដឹងដែរព្រោះអាត្មាវាមិនដែលមានប្តីម្ល៉ោះហើយមិនដឹងទេប៉ុន្តែស្រឡាញ់ខ្លួនឲ្យស្ងួនចំណីនឹងមានន័យថាចង់ឲ្យម៉ែឪរស់បានយូរប្រយ័ត្នចំណីខ្លះវាមានជាតិពុលវាជាតំណោះតោះដល់ពវៀនប៉តាំងដែលពេលគេឲ្យតមជាតំណមតមដាច់ខាតហើយយើងចេះតែឃ្លានចេះតែដាក់វ៉ាប់វ៉ាប់ទៅអាថ្មិញក៏អស់ទៅពីមដាច់ញុំញុំលេបញុំញុំលេបវើវើចំមកឆ្អឹងមួយទៅតឹងកផ្លាប់មិនលៀនភ្នែកផ្លែដោយទឹកកែក្នុងរូងអាស័យនាំអាយុខ្លីទៅវិញអីចែបានជាលោកឲ្យប្រយ័ត្នចំណីអាហាររិះធំពេកក៏អាយុមិនវែងទំនើបពេកលេងសឹកតែណាណៃពេកទៅវាប៉ះពាល់ក្រពះពោះក៏អាយុមិនវែងបើអញ្ចឹងចាស់ហើយមិនមិនទៅពីមដាច់ប្របរាវរាវក៏បានដែរណាហើយឲ្យតែបានអាយុវែងហាហើយធម៌ទី4លោកថាកាលចារីជាអ្នកស្គាល់កាលមានដេកមានដើមមានឈរមានអង្គុយមានសម្រាកមានសុបាយមានធ្វើបុណ្យកុំឲ្យអង្គុយអង្គុយជាប់ពី3ខែមិនទាន់ព្រែម្ដងដើរដើររហូតមិនទាន់ពី3ថ្ងៃមិនទាន់ឈប់ម្ដងក៏មិនកើតបានជាក្បួនពេទ្យគេថាហាត់ប្រានអានឹងហើយដើម្បីឲ្យសរីរៈវិញ្ញាណរបស់យើងនៅទៅរស់ហើយយើងចាស់ចាស់នឹងទៅហាត់ឯណាលោកឲ្យចេះតែដើរចុះដើរឡើងបន្តិចបន្តួចចឹងទៅណាចង់អាលាស់ដៃអាលាស់ជើងអីអាលាស់អង្គេទៅហើយបើសិនជាមិនហ៊ានកដាលវាទេចូលក្នុងបន្ទប់លើកដៃតរេងតរាងអាលាស់លិចអាលាស់កើតប៉ុន្តែទប់ខ្លួនឲ្យជាប់ញោមប្រយ័ត្នផាយជើងល្អលដួលកើតអាលោកព្រះរឿងមកពីលោកទេសនាំភ្លើងហាហើយអញ្ចឹងអានឹងគេហៅថាកាលចារីឲ្យវាចេញអរិយាបថខ្លះតាមកាលរីឯមួយទៀតព្រហ្មចារីយ៍តលយើងមានបន់នៅក្នុងខ្លួនផងដែរប្រព្រឹត្តនៅព្រហ្មចារ្យធម៌វាមានរឿងជួនកាលយើងជាប់កម្មពៀជាមួយខ្មោចព្រាយអមនុស្សកាកណីកាចកាចអីវាមកត្រូវយកជីវិតយើងស្រាប់តែយើងថ្វាយខ្លួនកាន់ឧបោសថសិលថ្វាយខ្លួនកាន់សិល5ទទួលសរណគមជាកូនសិស្សព្រះលះបង់អំពើបាបទៅយើងសូត្រធម៌ទិសកុសលឲ្យពួកអមនុស្សដែលយើងចងពៀប្រមាណសត្វធាតុទាំងអស់ហ្នឹងវាលែងយកពៀជាមួយយើងវាអាចដូរចិត្តដូរគំនិតទៅវាទុកឲ្យយើងរស់បានអាយុវែងខ្មោចព្រាយអសុរកាយបីសាចកាកណីកាចកាចក៏មិនហ៊ានបៀតបៀនយើងនៅពេលដែលយើងមានសិលមានសរណគមសម្បីញោមដើរទៅមានខ្មោចព្រាយនៅពីលើដើមឈើឯហ្នឹងវាអត់ហ៊ាននៅទេវាហោះហើយវារត់គេចចេញមិនហ៊ាននៅពីលើយើងប៉ុន្តែយើងឯតាមិនដឹងឃើញតែភ្លើងព្រាយហោះឯងហោះរត់តាមគេដែរតាមពិតគេខ្លាចយើងគេរត់ចេញឯងនឹងឃើញភ្លើងព្រាយរត់ដែរតាមពិតគេខ្លាចយើងទេដោយសារយើងមានសិលគេគោរពយើងគេទុកឲ្យយើងរស់អញ្ចឹងធម៌ដែលនាំឲ្យអាយុវែងនឹងឯងសបាយការីធ្វើខ្លួនឲ្យសបាយសบายយេមតាំងជានេតិឲ្យដឹងប្រមាណក្នុងការសបាយប្រេណតៈភូជីប្រយ័តចំណីអាហារកាលចារីឲ្យអ្នកស្គាល់កាលនិងព្រហ្មចារីឲ្យជាអ្នកមានព្រហ្មចរិយធម៌ពោលគឺធ្វើបុណ្យរសាសិលក្នុងខ្លួនឲ្យបានច្រើនព្រោះការស្លាប់មួយចំនួនដោយសារអស់បុណ្យឥឡូវយើងសោះបុណ្យបញ្ចូលបន្ថែមកុំឲ្យឆាប់អស់មនុស្សខ្លះលុយនៅអង្គនៅស្រូវនៅផ្ទះមានឡានមានប៉ុន្តែស្លាប់ហើយមិនក៏បញ្ញាស្លាប់បើមិនតន់អស់បាយហូបផងថាវាអស់បន់បាយនៅផ្ទះនៅមែនលុយនៅមែនប៉ុន្តែវាអស់បន់ស្លាប់ហើយអញ្ចឹងបានយើងសពបន់បញ្ចូលបន្ថែមឲ្យគាត់គឺធ្វើបន់ចម្រើនបជនប្រកបដោយកិច្ចកម្ម3យ៉ាងទៀតណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបប៉ុន្តែឆ្លងរឿងកិច្ចកម្ម3យ៉ាងនេះអនុថែជីវិតមហកិច្ចជីវិតមហកម្មអាយុវតនកិច្ចនិងអាយុវតនកម្មអនុបទានកិច្ចហើយនិងអនុបទានកម្មដែលជាកម្មមួយមានលក្ខណៈផ្សេងផ្សេងគ្នាសម្រាប់ក្នុងកម្មវិធីបុណ្យចម្រើនបជននឹងកម្មទី1ជីវិតមហកិច្ចឬក៏ជីវិតមហកម្មនេះមាននៃសេចក្តីយ៉ាងណាហើយនៅត្រង់ណាដែរអនុថែសូមវិសជ្ជនីជីវិតមហកិច្ចជីវិតមហកម្មមានន័យថាជប់លៀងជីវិតម៉ែជីវិតឪត្រង់ដាក់បោះស្បុកស្រោចទឹកជូនគាត់សូមជ្រាបសាធុហានៅត្រង់ដាក់បោះស្បុកស្រោចទឹកជូនគាត់
ក្រំតែស្រោចទឹកជូនគាត់ហេតុអីបានជាអាចចម្រើនបញ្ជូនឲ្យគាត់បានវែងដែរអនុថែបោកស្រាយមកមើលតើមាននៃសេចក្តីយ៉ាងណាខ្លះសូមវិសាជនីបោះស្បុកជាតំណាងឋានសួគ៌កូនចៅហែម៉ែឪឡើងលើបោះស្បុកមានន័យថានាំម៉ែឪឡើងឋានសួគ៌កូនចៅយកទឹកតិចស្រោចលើម៉ែឪមានន័យថាឲ្យម៉ែឪបានភាពតិចតិចជុំកូនចៅបានដោះដោយទឹកសុគន្ធវារីគឺទឹកក្រអូបមានសាប៊ូជាដើមនឹងមានន័យថាលាងជំរះអំពើបាបក្លិនឆ្អាបក្លិនឆ្អេះដែលគាត់រស់ស៊ីចិញ្ចឹមកូនមកមិនដឹងធ្វើបាបយ៉ាងណាម៉ែខ្លះរស់ស៊ីមានបន្លំគេកេងកັບលឹកខំវាយបដកពូតកពងបតោងបលើសភ្នែកជីងពូតគេកុហកគេបាត់គេមកកមកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធៀបទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វដើមបីឲ្យកូនរស់ម្ដាយឪពុកស្រុកក្រខ្សត់ជួនកាលហ៊ានធ្វើអំពើបាបដើរតាមផ្លូវជាការគេស្រួមស្រួលក្តិចម៉ាត់ដាក់ក្នុងកប៉ាល់បានផ្លែឈើមួយទៅផ្ញើកូនស្រួមស្រួលទៅប៉ុនគេនឹងរៀបចំលេខកាតលេខកាតសល់ជែកមួយដាក់កប៉ាល់ទៅផ្ញើកូនក៏សឹងតែមានស្រួមស្រួលអ្នកខ្លះទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញអាដាលក៏សឹងតែមានដែរហើយមកពីអីថាបើគេចោលហើយចិត្តយកមកអាណិតដល់កូននៅផ្ទះកាត់គេកាត់ខ្មាស់សពបែបយ៉ាងជួនកាលមកបនគេឃើញបបគេឆ្ងាញ់នឹកឃើញកូនប្រូចនៅឯផ្ទះឯណោះនឹកប្រូចទៅដល់កូនដួសមួយចានបច្ចេតាមផ្លូវក្រោយជាការចែកផ្លិចយកចានមកសងគេវិញតោះឡាថ្ងៃនេះក៏សឹងតែមានដែរមិនតែចង់បានអីទេចានមួយប៉ុន្តែវារំលងថ្ងៃយូរពេកទៅខ្មាស់គេស៊ីដាច់ប្រោយទៅជួនកាលដោយសារកូនម៉ែឪហ៊ានធ្វើអំពើបាបសពបែបយ៉ាងបានជាកូនចៅនឹងជានិមិត្តរូបលៀងដោះដោយទឹកសាប៊ូក្អូបនឹងលៀងជំរះអំពើបាបសពបែបយ៉ាងឲ្យគាត់នឹងហើយបានគេហៅថាជីវិតមហាកិច្ចគេជួបលៀងជីវិតអញ្ចឹងប្រៀបដូចគាត់កើតកំណើតថ្មីមួយទៀតត្រូវគេដោះលៀងព្រោះថាទឹកជាកំណើតសពបែបយ៉ាងដើមឈើរស់ដោយសារទឹកធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយធ្វើស្រូវកងទឹកដាំបាយកងទឹកស្លកងទឹកទៅបង្អែមកងទឹកហូបហើយហូបទឹកទៀតប្រឡាក់ប្រមាណយកទឹកលៀងទៀតអត់មានទឹកទៅមកស្លាប់ទាំងអស់មនុស្សសត្វរុក្ខជាតិគ្មានអីរស់ទេដូច្នេះទឹកនឹងជាគ្រឿងសំខាន់ជាកំណើតរបស់មនុស្សសត្វស្លាប់បែបយ៉ាងបានជាគេយកទឹកនឹងជារឿងធំក្នុងកិច្ចមង្គលរបស់សាសនាព្រាហ្មណ៍គឺគេស្រោចទឹកគឺគេប្រោះទឹកក្នុងការពិធីដែលដេញឧបទ្រពគេប្រើទឹកក្នុងពិធីឧទ្ទិសកុសលដល់ប្រែតក៏គេជ្រោចទឹកក្នុងពិធីធ្វើទៀនយកផែនដីជាសាក់សីក៏គេជ្រោចទឹកញោមហើយទឹកជាតំណាងភាពតិចតិចុំទឹកគឺជាតំណាងភាពយុត្តិធម៌ដូចជាងសំណង់គេយកទឹកដាក់ក្នុងទយោសម្រាប់ស្ទង់មានទឹកគេត្រង់ជាងគេណាហើយទឹកនឹងទៀតសោតក៏អាចជំរះលៀងនៅជំងឺសពបែបយ៉ាងព្យាបាលជំងឺច្រើនមុខទឹកជាកិច្ចមង្គលរបស់ព្រះពុទ្ធសាសនាក្តីព្រហ្មញ្ញសាសនាក្តីដែលគេហៅថាពេលព្រឹកសរីសួស្តីនឹងមុខយកទឹកលុបមុខពេលថ្ងៃសរីសួស្តីនឹងទ្រូងគេយកទឹកស្រោបទ្រូងពេលយប់សរីសួស្តីនឹងជើងគេយកទឹកលាងជើងអញ្ចឹងទឹកជារឿងសំខាន់បានជាយើងអភិសេកព្រះក្តីក៏ប្រើទឹកអភិសេកស្ដេចក៏ប្រើទឹកមនុស្សសាមញ្ញបួសទៅស្រឹកងូតទឹកឲ្យស្អាតគេឲ្យបួសដល់លបួសទៅខ្លាចជាភិក្ខុសង្ឃខ្លាចជាសាមណេរកើតកំណើតមួយថ្មីភិក្ខុសង្ឃនឹងគេស្រោចទឹកឡើងចាអធិការចាអធិការនឹងស្រោចទឹកឡើងអនុគុណអនុគុណនឹងស្រោចទឹកឡើងមេគុណមេគុណនឹងស្រោចទឹកឡើងសម្ដេចគេសម្រាប់ដូរជីវិតអញ្ចឹងហើយមនុស្សសាមញ្ញគេស្រោចទឹកអភិសេកទៅជាស្ដេចបានជាយើងលើកតម្កើងមេត្តាបីតាយើងគេហៅថាប្រោះព្រំស្រោចស្រពដោយសុគន្ធវារីលើកតម្កើងកម្លាំងជីវិតគាត់ជប់លៀងដូរជាការកើតកំណើតថ្មីមួយទៀតអញ្ចឹងបានជាគេត្រូវស្រោចទឹកជូនគាត់នឹងជានិមិត្តរូបលៀងជំរះអំពើបាបផងសុំខមាទោសគាត់ផងជាពិសេសគាត់ងូតទឹកឲ្យយើងរាប់មិនឈ្នះទេណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយយល់ចូលចិត្តអនុថែចឹងត្រឹមត្រូវហើយចុះកម្មទី2អាយុវតនៈកិច្ចឬក៏អាយុវតនៈកម្មនោះមាននៃសេចក្តីយ៉ាងណានៅត្រង់ណាដែរអនុថែសូមវិសាជនីអាយុវតនៈកិច្ចអាយុវតនៈកម្មនៅត្រង់និមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យម្ដាយស្ដាប់យើងបាននាំម្ដាយមកទទួលសរណគមនាំឪពុកមកទទួលសរណគមតំណឹងឲ្យគេហៅថាចម្រើនបជនដោយនិមន្តប្រសងមកសូត្រព្រះបរិត្តឲ្យម្ដាយឪពុកស្ដាប់ប្រគុណជាអង្គម្ចាស់ញោមញាតទោះបីយើងដាក់ទឹកលៀងជំរះមួយថ្ងៃវល់ល្ងាចក៏មិនដាច់បាបដែរអំពើបាបដែលធ្លាប់មានមិនដាច់ទេដូច្នេះមានតែសុំខមាទោសបានជាកូនចៅនាំគ្នាសុំខមាទោសម៉ែឪហើយជូនខោអាវបាយទឹកនំចំណីរបស់របរលុយកាក់ប្រាក់កាសពេលហ្នឹងហើយបានអញ្ជើញគាត់ឲ្យចូលថ្វាយខ្លួនជាកូនសិស្សព្រះគឺយើងបានថ្វាយម៉ែឪយើងជំពោះព្រះហើយ
quạt khai chỉ còn sa pre hơi đầu chân này quạt đập sa rạn cung từ tua sa rạn cung sa đập pre bật nâng ban này dụ về sông bay kri mà nôn chư chết sáp có ban sa đập pre bật tới có ban à dụ về mà quỳnh đai bồ đề sát cao chỉ sát cần áo kỳ tam tiệt của môi chỉ non sa đắt mình ban đau xa ta an được hiệp này pre bật che pre bật sâu bật lưng yên bồ đề sát cao chỉ trai rõ mê prong mấy riêng thiêng ốc trái rõ prong sạp nức đoàn bệnh bà rất có thể liêng mà với những rùa riêng miền chỉ vật to tiệt thì khổ xong đào từ bệnh miền sát phù biết biến bàn bà phút ai sâu bệnh bà rất tới sát phù lên biết biến miền chỉ vật rùa riêng miền về anh chàng ai to từ tiệt chẳng bàn kê nì môn bà xong chùm ràng bệnh bà rất ai mà đai ở phục sạp nà nà bàn sạp bệnh bà rất nâng chỉ cường thay ra xa ai ở dụ về anh cao chân máu phía ở dụ vật tần nạc của mà nó bị đám tập bọc phì nè phụ mạc này ta bỏ môi sắc màu môn miền và bốn miền con tốt nôm con tốt mà thoại ngân cung ta bỏ phụ mạng nâng ta bỏ mình ai bố đi mấy ba mình ai bố thả con nâng bằng phần ngày tiếp xa lạp ai hay là bốc mình cho ngài con xa lạp trừ thu mấy thả ai ta xua bệ thơ bàn đăng đó là xua bệ và ông thả ni môn phật xong chùm ràn bệ bà rập thơ bà ni môn phật xong chùm ràn bệ bà rập trúc bằng phần ngày con nâng về trừ miền cam phía chùm môi ạm mà nụ mùi chỉ xin nà ra bó sát đạch kê sử vô này nó nhưng hai khám áo dịa chân thế chó vì thầy mà dô chỉ vật đó là bê kê thoai khuôn chỉ con sơ bê kê sát đạp bê bà rách đó là thằng ngày thì phẩm phớt bà bốt dương mà chùm ràn bê bà rách đáy thì khổ xong chòm rôm ạ mà nô nâng viên máu viên mình hiện nơi bị lưu lúc vì khơi kê miền bê miền lô khóng nó khơi ta con kê là tôi chỉ con sơ bê hai chân sát đạp bê bà rách hãy lên biệt biên kê chân ta lập từ với nhất tục ai kê ruột chó con nâng cô ruột bà này dụ mà rơi mà phây tới đây ăn được hiếp này bê bà rách ai chẳng ta ban dương nâng che tân môn và sống mà sâu bệ bạch ơi mà đai ở phục dương sẽ đáp bên nà ban sẽ đáp bệ bạch nâng hỏi ạ mà nuốt mọi tri để biết biến cô kỳ lên biết biến dương khi tấp ở dương ngày dục về ní hai thai chùm ran phải chốn đó là dục vật tân nạc cam sông chi điệp sa thu anu thai cho cam ti vấy anu bát tiên là cách rước có anu bát tiên là cam anu thai miền này giang na đại tây anu thai ơi so mà đất ni miền này tha kỳ chui dương dương chui kê kỳ chui dương ô bà mát đào tới khơi kì lông tức dương chui xong kì ở ruo ngày khói bì dương miên ô bà xá kì chui dương ruo huỳnh dương khơi kì chư cho chạp cho có dương chui kì ở ruo sạp tầng ngày khói dương miên ô bà xá kì chui dương huỳnh giang nà mênh nông bê nì dương đâm slo bà bò bà bìa phê dì chìa bằng em chùm áp bà kênh bà xong chun dây ta bò rì phốc đang bây ô chì vật bà xong ruo ô chì vật dây ta ruo vì thưa ơi mà cha bón nâng ban chỉ vật rùa vinh ban chỉ cam vị thị bón kim miên thế thì chia kim miên đam slo của bò của biển thế thì chia sọc giang nâng đam bay bằng rêu nhiều rứa của thưa bón off stop chỉ mùi nâng đam bay ở nhiều body pro tới chỉ vật nhiều rùa nâng ban bón ban an để xong ao chỉ vật mà cha bón nâng rùa ban về xong chỉ điệp sa thu chỉ điệp hai anu thai o và côn trang ca sông đại thoa tisna ra qua anu thai và hai chỉ hoạt nơi trà này ấy vị thi phong chấm ran phải chung cái đây con pro sợi đại tây bộc bứt vừa giang na giang na lấy con đằng hai tài nông ti đi tiết còn miền cạnh mùi tiết cứ tiệc cái na nộp tiền đam bay ở tư có so chung tận đo bộc bạc cà rầy chôn nhiệt sơn đan rồi bạc lúa đại chạy than từ can lục là tì từ hay dựng đằng hai ông này tiệc cái na nộp tiền đại dựng ai sầm lại tận đo bộc bạc cà rầy chôn rồi bạc dương bán à sợi đã hết bài giang ti muối sang khem hết sốp bát tê ta và tầm cao tiên cho phu lục nạ miền xa lớp trang cho phật kiên cho phu phật xong cái đây chun cho phu lục ta lục giấy đây chỉ nạ xa ma tiên xa phòng ba xa phạm xa phòng bay nâng cái đấy nâng dược ban phòng của xa ti phí tiên dạ ca nâng ổn tư xây nạ hà dước ổn tư tới trong này ông ti bấy át tà nò nà mô tình nê nạ nạ đài chạy than tới kì mò tà tù nâng hai bài giảng và nạ nhông kà nà chung ngò lòng chê hà nụ thai nhiệt nhôm đại chi mà chặt tiền và thiền bón đại ban thưa và co để đòi hai ông bay đi hời phân hết ngờ chồng nói tìm mối thà ca ở tư tiền từ ni ta lục ông mà ta non ở tư rư co mà chặt bón to ở tư luôn ai ta sầm khăn bấm phớt nè na mui ở tư à cha rư co mà chặt bón nè ở tư anh út thay sau mi sai chân nia đam bay thưa chun từ đó nè để sập tới ở cha con để chỉ kêu mọt đắc nom thế phần ban mà lương mà chặt bón tì muối mà chặt bón chun và kêu luôn ai tì pi mà chặt bón nè ở tư tì bay nè sập nông mao từ tua hay bên nè sập mình đăng thế ban à cha nom kia sốt giang cái gì mình nia gì tì và ta phát đăng tam tì và ta ao thì chui phạm
hãy bơ sân chứ đọl vẹ ở tư vẹ bơ kên hãy hàng mà chạc bôn nâng nơi na chạc lại vô máu chứ tư bơ kên chứ nô thơ nâng chôn cá chân này lùi cặp tới vẹ ban tạc nê dương hốc nè lạp ọt ai tư tù ban chẳng to tạ dương nè mà chạc bôn chôn bơ kên bơ tốt hãy ở tư luôn dương ở tư sắp xíu sắp đôn ta mà con chú mô ấy có riêng bơ pháp chân luôn dương sắp sắp chân tư rì ai chá khót nôm an chmô nôm hào chmô nâng đam bê chú rùm lực dương tê mẹn bàn đời xa chá an chmô nâng tê ná chuồn cà tớ khuyên kê khó nà chú đặc nôm tê kìm trách o phóng công đăng đá to là dương chê nè mà chá bọn tó được biệt thà tìa dì ca năng ổ tư xê nè cứ tìa dũ nâng nè ổ tư mẹn à chá rà gia năng ổ tư xê nè hào gồm mẹn bị khóc sang khía năng ổ tư xê nè mẹn bị khóc xong nè ổ tư mẹn à chá nè ổ tư tế bần à dương nè ổ tư đòi xa dương mình chê ổ tư nâng ấy bàn à chá khi bà ca bà lây về hay à chá về cái ao dương thà tam hãy đó là mưu mẹn bến thao tập như cơ tìa dũ nè màu dây ta chá chá con chá ngôi tự thâm ấn ổ thà sao anh đang họ hai chẳng con cháu tha tam bây là cha vế tha tam mà cha ấy muốn nâng về nâng tiếp cái ao sơ ma tiền sẵn mưa men tiền thì dây ta chỉ nhiều sơ ma tiền con cháu mình cha bón ọt sơ ma tiền phong ảnh nâng đã thay thật khóc chẳng thưa mạch kê khom sơ ma tiền sẵn muốn về cái ao con cháu nâng ai sơ ma tiền con cháu khá tha sơ ma tiền ấy bực nhóm toàn chỗ càng sơ phong công ảnh đạch từ bây nhớ vì em toàn đạch tiền nâng ngay ná dương sơ ma tiền hơi nâu sơ áp bò rửa sốt ở toàn chênh từ ná chỗ và kênh bán bón phênh mà mày ơi có tựa ban hãy xa lưng mẹn tha ở toàn xa ma tiên ban chẳng đạch tới với nhiều đất tạp viêm mẹn tế ban mà mau phi mau của việc còn bao chiếc ọt xót chẳng ban xa ma tiên khá chẳng tới nâng hai ban trời đó nẹ slap hơi bởi dương thơ trời chẳng hói nẹ slap tựa ban hơi bởi nẹ slap mình đăng thích ban chân sốt đăng tam tê và đà to từ tiết ở nâng ban trời con mà chắc xong chìm xa thu chìm hai ở nụ thai ở con trai chẳng dương chôn lên á và đạp ban vô chô chật miên chồng ngao anh chia hà nội thay nẹt khá đây thay tôi miết đa bị đa ca đây nơi ruộng nắng quạt trâu chặt sờ lo mà xuôi chẳng lo tao mà xuôi tao bực kinh lục chun à cha chun dây tai chẳng từ ấy nẹt khá tiết trâu chặt đây thay cờ ri rư cờ nôm bạch chọc ấy chẳng tính tao nôm bạch chọc ấy nắng gió tao bực kinh lục chun cha cha ấy chẳng từ quạt hốt đời xác quạt trâu chẳng lấy chua hà nội thay đây buộc cài bỏ sài nắng chồng xuôi hà nội thay tịch tiệt mớ tha bờ sân chỉ cọt cho ca đại nơi ruột nó cọt cho chất sờ lo mà xua nắng à đam bay ở ban đó cọt to là dương sờ lo mà xua nắng chun từ cọt bờ kinh lốt rước cọt chun tai dây nhà miền sơn nó từ ban sờ lo mà xua nó từ đó cọt rước cọt phơi giang mấy anh út thái so mà ra tận địa quen men dương phơi ấy ban nâng chân tê dương phơi ca chỉ bon men sờ lo mà xua dương hót bờ to khi từ chôn bon nè sập về ọt tê sờ lo mà xua nâng lục chăn dây ta nè hốp về cả bon ban dương còn từ bon này nó tới tê dương còn từ chỉ bon tại ao rồi đó là từ tới kê ban từ tuột bon nâng kê bát na chia chấm này giờ hà tất kê trong ban ấy ban nâng hao in che hệ ta của quân mà cha sông triệt xa thu chẳng á vì pru miên kê lư bịa kê dây chết miên lô khlạc xúa nó chẳng ngờ được dịp chùm phần cái đây chô chân nằm đấy cơ nhá xa lo mà xúa nghĩa tới nè mà xúa nó non xúa xúa nhôm nhôm mà mấy ban chết xa lo mà xúa màu chứ nhó ô đại con đằng đi ấy nó mà cần nhôm cả na lư kê tha cho đông chỉ ta dưỡng á xa tới chỗ cá cao chỉ phải phân mọt rụ con rụ phân cụt rung mà chôl á bò ấy chẳng to là sờ lo mà xua nó tới mọt quạt phân cụ mà chôn lúc bơ ta sờ lo mà xua nó bàn ta mình chẳng tới sờ cơ ri sờ lo em xem xếp quạt hôn bắt cao thì này quạt chôn tới chẹp từ vì nhá nhộn và chẳng chung phân chôn chân nam ấy sờ bố ta mà xua ta mà đòn à lấy là nụ thai nông tì ní chì riêng bây chẳng sờ lo ấy có ba đây nhôm ao ta lục chăn cá nhiệt nhôm nà hôn cá ban sờ ra chìa bón ở tư tới ta nâng nẹt đại sờ lạc tới nó kì chồng bạch nà ấy ban là ngài chấm nay con pro say từng o nè đại miên sát thiệt chia pha thưa bon giang ao la rồi cất rước cất riêng che nụ thai ta quan ban và giao ban an đi song giang na đai kỳ than nè thưa sái cho ban sư nè đâm đầm nắm cho ban phai nè hãy cho mà cha tiên và thiên bón có quan cho đằng đại ta ban giang na làm đai nụ thai so mà ra tận đi an đi song cặp tình yêu với con trai rồi được tua tiên tới trẻ tầm miền ban tới thì cả lại na có khi sờ lăn khi trôi chặt kẻ nát kẻ sâu khi lướt khi tầm căng khi tầm lăng vô khi tầm lăng sạm miền côn sấp tầm côn đó
ើយទេវតាតាមថែអាសាការពារស្រឡាញ់ចូលចិត្តកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាយះសន្យាសពបញ្ញាជីវិតជាតិកតញ្ញូជាឫសគល់របស់កុសលធម៌ទាំងអស់ក្នុងលោកកតញ្ញូជាប្រធាននៃបារមីធម៌ទាំងអស់កតញ្ញូជាហេតុនាំឲ្យសម្រេចសម្បត្តិសពយ៉ាងបើកតញ្ញូមានហើយបុណ្យដតីមានទាំងអស់កូននឹងរមែងបានសុខទេវតាតាមថែអាសាជាមហាស្នេហ៍ប្រកែបំផុតពាក់ដោយមនុស្សនិងទេវតាយើងទៅណាមកណាទេវតាថ្វាយអង្គមថែអាសាយើងសំបីប្រអិនថ្វាយអង្គមពីលើមកនាតល័យទេវបុត្រសូរថ្វាយអង្គមណាណាថាថ្វាយអង្គមណាណាដែលដឹងគុណមេត្តាបិតាចេះកោតខ្លាចតកោរៀមច្បងថ្វាយអង្គមណានឹងដូច្នេះទេវតាទាំងឡាយក៏ថ្វាយអង្គមថែអាសាអ្នកមានធម៌កតញ្ញូនឹងដែរហើយដល់តែយើងធ្វើឲ្យម៉ែឪទឹកភ្នែកចាំមើលដល់មានកូនគង់តែទឹកភ្នែកដោយសារកូនណាដែរអញ្ចឹងធ្វើឲ្យម៉ែឪរងរឿងរីកចម្រើនសប្បាយដោយសារយើងពេលយើងមានកូនក៏សុទ្ធតែកូនល្អប្រកបដោយកលងធម៌បើនិយាយពីមៀងគល់ដល់អាតំក៏ពុតសំដែងថាអេតំមៀងកិលមុតតំងណានាទំនប់បំរំមេត្តាបៃតាឈ្មោះតែមៀងគល់ដល់អាតំប៉ុន្តែបើមិនដឹងគុណមេត្តាបៃតាដូចក្នុងបារាគេថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសណោះឃើញណាវិនាសទ្រព្យសម្បត្តិវិនាសយសស័ក្តិវិនាសកេរ្តិ៍ឈ្មោះវិនាសអ្វីអ្វីសពបែបយ៉ាងដោយសារតែកូនដោយសារតែអំពើបាបដែលយើងមិនដឹងគុណមេត្តាបិតាចឹងហើយឲ្យមេត្តាបិតាសប្បាយធ្វើបុណ្យជូនគាត់តតគាត់នៅរស់ប៉ុណ្ណឹងយើងមានកម្មមានពីអីជាមួយគាត់ក៏គាត់អត់ទោសឲ្យហើយយើងហ្នឹងក៏បានរួចខ្លួនដែរមិនអាចទៅជាខ្ញុំពង្រើគេមិនអាចទៅនៅរស់ប្រែតអីទៀតទេព្រោះបានម៉ែឪនៅរស់អត់ទោសឲ្យហើយបានធ្វើបុណ្យជាមួយព្រះអញ្ចឹងហើយយើងនឹងបានសុខបានសប្បាយចម្រើនណាស់ហើយជាលំអលំអបំផុតលំអខាងក្រៅលះបងលុយកាក់គេមើលឃើញអញ្ចឹងណាលំអខាងក្រៅគេឃើញតុបតែងរោងមានភៀវមានអីមកប៉ុន្តែលំអខាងក្នុងលះបងលុយកាក់ក្របកំណាញ់មជ្ឈរិយៈដែលធ្លាប់ទៅហងហែកលះបងធ្វើបន់ដោយទឹកចិត្តដ៏ល្អឈ្មោះថាជាកូនប្របីថ្លៃថ្លាណាស់កូននឹងទៅណាក៏ទេវតាតាមថែអាសាសុខសប្បាយអញ្ចឹងអ្នកមានធម៌កតញ្ញូធ្វើបន់នៅក្នុងទីនេះនឹងបានផលនឹងបានអានិសង្ឃនឹងជាគំរូល្អនៅក្នុងសង្គមមនុស្សយើងប្រសិទ្ធតែមានកូនប្រកបដោយធម៌អញ្ចឹងអត់បាច់មានចោរអត់បាច់មានអំពើបាបអត់មានឈ្លោះទាស់តែងខ្វែងគំនិតទេម៉ែឪក៏សុខសប្បាយស្រួលដែរអញ្ចឹងហើយកូនណាដែលមានអំពើល្អប៉ុណ្ណឹងនាំឲ្យម៉ែឪសប្បាយរុងរឿងរីកចម្រើនជាគំរូសម្រាប់អ្នកដទៃគេយកសម្រាប់តាមផងដែរនិយាយខ្លះគាត់មកបន់គេអញ្ចឹងអង្គុយយំយំធ្វើអីគាត់ថាវាសំណោះឃើញកូនគេគេធ្វើបន់ឲ្យម៉ែគេស្រួយទឹកឲ្យម៉ែគេលើកជាគង់ជូនណែលុយជូនខោអាវដល់ម៉ែវាសំណោះកូនខ្ញុំមកមិនដែលឃើញកូនណាគេធ្វើឲ្យចឹងសោះឯងធ្វើបន់ម្ដងអីមិនដែលឃើញកូនណាមកចូលប្រគិនហៅមកចូលក្បែរទៅឃើញកូនគេតម្រងជួរគ្នាសាពះម៉ែឪគេចឹងអញវាសំណោះណាស់មិនដែលឃើញកូនអញមកថ្វាយអង្គមចឹងសោះណែចឹងណាចឹងកូនណាល្អចឹងជាគំរូល្អដែលសង្គមគួរចង់បានដែលសាសនាក៏គួរចង់បានផ្ទុយទៅវិញប្រទេសលើពិភពលោកណានាក៏ចង់បានមនុស្សកតញ្ញូដែរហើយបើយើងមានកូនកតញ្ញូជាការប្របីកូននឹងក៏ជាកូនល្អនឹងបានអានិសង្ឃសុខចម្រើនមិនចយត់ទេវតាថែអាសាគេឆ្លាញ់ចូលចិត្តគេអាណិតគេអាសូរគេលើកតម្កើងតម្លើងយុះតម្លើងស័ក្តិប្រាថ្នាអ្វីសុទ្ធសឹងតែបានសម្រេចទាំងអ្នកមកចូលរួមក៏បានសម្រេចបុណ្យកុសលទាំងអ្នកភ្ញៀវកតញ្ញូទាំងអ្នកចុងភៅទាំងអ្នកសន្តិសុខទាំងអ្នកជួយចាត់ចែងទាំងអស់សុទ្ធសឹងតែបានអានិសង្ឃឧទ្ទិសជូនមេត្តាបិតាផងសន្សំបុណ្យសេចក្តីល្អទុកខ្លួនយើងផងយ៉ាងច្រើនរាប់មិនអស់ណាប្រគុណម្ចាស់សូមជ្រាបសាធុជ្រាបហើយអញ្ចឹងបុណ្យកុសលកើតចេញពីសទ្ធាទឹកចិត្តជ្រះថ្លារបស់យើងអាស្រ័យដោយសារយើងមានសទ្ធានិងសេចក្តីមិនប្រមាថក្នុងខ្លួនកុសលធម៌ទាំងអស់កើតមានហើយញោមយើងរួមទាំងមានហើយតែក្លំធរគឺកតញ្ញូកតវិទីនឹងរមែងអាកុសលៈមូលតាបធានតាបញ្ញាភិវឌ្ឍនោសម្បត្តិសមិជ្ជតាតាធរកតញ្ញូកតវិទីនឹងជាឫសគល់នៃកុសលធម៌ទាំងឡាយទាំងពួងណាដោយប្រពុតក្តីសាអក្យសាវៈផ្សេងផ្សេងអីដែលសម្រាប់ធរជលពុះរួចចាក់ទុកអាស្រ័យដោយសារមានធរទាំងគុណនឹងជាឫសគល់បើវាចាក់តែធម៌នឹងចេញហើយគឺកុសលធម៌សំបីសេចក្តីសុខបច្ចុប្បន្ននឹងក៏អត់មានដែរអញ្ចឹងវាសំខាន់បំផុតគឺធម៌ដឹងគុណតបគុណនឹងឯងហើយរមែងកថាប្រកបដោយសម្បទាទាំង5មានញាតិសម្បទាបរិបូរទៅដោយញាតិអរូបជាសម្បទាជាបុគ្គលបរិបូរដោយសុខភាពល្អបរិបូរភោគសម្បទាជាអ្នកសម្បូរទៅដោយទ្រព្យទិដ្ឋិសម្បទាជាអ្នកមានទិដ្ឋិល្អបញ្ញាសម្បទាជាអ្នកមានបញ្ញា
นี่อาศัยโดยสายยืงตะออกเนียนังไอเมียนทอดดังกุลเจียปฐมปฐีนบนกสอบนองตีนี่อตือใจใจสายจูนดอยจีดงจีตาญีติการบอกญีติโยมพุทธบารสัตตังอ้อสมัยสมรัยบนกสอบบางมันปานดังเตปังอภปุติปตาปลงต้องได้จีนีระซาเมตตาตึกปรับตึกปปูดักน้อมปปการีจุนตังอ้อนุไอมกปดาสถานขนมเกหะทานปนอาณาโมตเนียยกจำในปนตะการขนมตีดะสอมกูจำนายปนกสอบขนมตีนิตีก็ต้มเลือดจูนตอโยมอุปาสกไลหงเชยนังโยมอุปาสิกาจูงิมได้เมียนจุนเมียยุรุนไอสับไงได้เจียเมียตาไปตาดอกบกโกนใจประสัยส้มไอเมียนสกปรกกันไตละอภาษาเมียนกำลังมอมมูลปัญญาชลิวัยกงเจียมลุกดอกโกนใจประสัยกรุปปฏิบัติโยปนกสอบนังปะเกณฑ์ปนกสอบนี้ดอกปัจจุบันกุลกรุปปองนังจูนดอกเยียดโยมปนปรสัตจังปิสันสกจีนกามราจีนทอดจงเพลย์ตังอ้อได้ควาควายขนมกรรมวิธีปนตังอ้อในไอส้มบางสำราญอย่างจราอ้นพอทุ่งดำนาเตยตีจัดไงยกไงอย่างน้าส้มประกอบโดยสวัสดิ์เพียบจ้างประกอบระบอบตะตูเตียนสองไงนี้เอาอย่างนี้จมราอ้นระบอบนาขวักส้มเอาการเมียนระบอบนาขมีนส้มเอาปานเงียระบอบนาในไงส้มเอาหมกจิตระบอบนามันปานจิตกึศส้มเอาดิมัดกาดลายไอไอเงียบโยมปนปรสัตปัตนาปนาสมบัติน้าส้มเอาปานสมบัติตูดใส่ใจปัตนาการไพลสมัยทวารติสนาปชาวิสัยจีเรมกปนเนกโซนีเลยตำนายสนมัดปัญจบตรมตายปนเนไอเอวัง